ប៉ុស KPR ផ្សាយចេញពីទីក្រុងខ្មែរ Long Beach រដ្ឋ California នៃសហរដ្ឋអាមេរិកជាពីរាជធានីភ្នំពេញនាងខ្ញុំផលនីការួមជាមួយសាការីផ្សាយសម្លេងវិទ្យុខ្មែរប៉ុសសូមគោរពនឹងជម្រាបសួរលោកស្រីអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីចា៎ថ្ងៃនេះជាថ្ងៃ6កើតខែមករាឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ដែលត្រូវនៅថ្ងៃអាទិត្យទី8ខែធ្នូគ្រិស្តសករាជ2013ចាសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុសនៅថ្ងៃនេះនាងខ្ញុំសូមជូនដំណើរការរឿងរួមមានអង្គការការពារសិទ្ធិជនជាតិភាគតិចបានថ្កោលទោសទៅរដ្ឋាភិបាលកម្ពុជាឲ្យមានការគោរពសិទ្ធិមនុស្សកិច្ចសម្ភាររបស់លោកហ៊ឿនរតនាតំណាងឲ្យវិទ្យុខ្មែរប៉ុសប្រចាំប្រទេសអូស្ត្រាលីបានធ្វើកិច្ចសម្ភារជាមួយនឹងប្រជាពលរដ្ឋខ្មែរដែលបានចូលរួមពិធីជួបជុំរៀបចំដោយគណៈកម្មការក្រុមការងារមូលនិធិសង្គ្រោះជាតិប្រចាំរដ្ឋវីកតូរីយ៉ាប្រទេសអូស្ត្រាលីបទអត្ថាធិប្បាយនយោបាយស្ដីអំពីគណៈបកសង្គ្រោះជាតិបានរៀបចំគម្រោងផែនការធ្វើមហាបាតកម្មអហិង្សាហើយក្បួនទ្រង់ទ្រាយធំដែលពុំធ្លាប់មានពីមុនមកទៅកាន់រដ្ឋសភាជាតិនៅភ្នំពេញនិងទៅកាន់មុខប្រាសាទអង្គរវត្តនៅខេត្តសៀមរាបកិច្ចពិភាក្សាស្ដីអំពីថាតើប្រជាពលរដ្ឋត្រូវដឹងគុណលោកហ៊ុនសែនឬរដ្ឋាភិបាលលោកហ៊ុនសែនត្រូវដឹងគុណប្រជាពលរដ្ឋវិញជាលំដាប់តទៅនេះនាងខ្ញុំសូមជូនព័ត៌មានអង្គការការពារសិទ្ធិជនជាតិភាគតិចបានថ្កោលទោសទៅរដ្ឋាភិបាលកម្ពុជាឲ្យមានការគោរពសិទ្ធិមនុស្សលោកថាច់បញ្ញាសូមជូនព័ត៌មានពិស្ដាអង្គការការពារសិទ្ធិជនជាតិភាគតិចកាលពីថ្ងៃសៅរ៍បានអំពាវនាវដល់រដ្ឋាភិបាលកម្ពុជាឲ្យអនុវត្តការសន្យារបស់ខ្លួនឲ្យមានប្រសិទ្ធភាពក្នុងកិច្ចការពារសិទ្ធិសេរីភាពប្រជាពលរដ្ឋខ្មែរកម្ពុជាក្រមក៏ដូចជាប្រជាពលរដ្ឋខ្មែរទូទៅសេចក្តីប្រកាសរបស់អង្គការការពារសិទ្ធិជនជាតិភាគតិចចុះកាលពីថ្ងៃទី7ខែធ្នូបានសរសេរថ្កោលទោសរដ្ឋាភិបាលកម្ពុជាថាមិនបានបំពេញសន្យារបស់ខ្លួនមិនបានធ្វើការកាតព្វកិច្ចពេញលេញក្នុងការការពារសិទ្ធិមនុស្សជាពិសេសទៅលើប្រជាពលរដ្ឋខ្មែរក្រមនិងជនជាតិដើមភាគតិចផ្សេងទៀតសេចក្តីប្រកាសព័ត៌មាននោះដែរបានឲ្យដឹងថាប្រជាពលរដ្ឋខ្មែរកម្ពុជាក្រមនិងប្រសង់ខ្មែរក្រមជាញឹកញយត្រូវបានរដ្ឋាភិបាលយួនខិតខ្លួនចាប់ខ្លួននិងឃុំខ្លួនដាក់ក្នុងពន្ធនាគារអស់ជាច្រើនឆ្នាំរដ្ឋាភិបាលកម្ពុជាមិនបានស៊ើបអង្កេតនៅឡើយដែលនេះហើយជាការបង្ហាញថារដ្ឋាភិបាលកម្ពុជាមិនបានយកចិត្តទុកដាក់ធានាការគោរពសិទ្ធិមនុស្សនៅកម្ពុជាសេចក្តីប្រកាសព័ត៌មាននោះបានបញ្ជាក់បន្តឲ្យដឹងថាប្រជាពលរដ្ឋខ្មែរកម្ពុជាក្រមនិងជនជាតិភាគតិចនៅក្នុងប្រទេសយួនបច្ចុប្បន្នកំពុងរស់នៅក្នុងការភ័យខ្លាចចំពោះទង្វើរបស់អាជ្ញាធរយួនដែលតែងតែចាប់ខ្លួនពួកគេនិងផ្ដន្ទាទោសដាក់ពន្ធនាគារដោយឥតមានមូលហេតុសមរម្យអង្គការការពារសិទ្ធិជនជាតិភាគតិចក៏បានជំរុញរដ្ឋាភិបាលកម្ពុជាអនុវត្តតាមការសន្យារបស់ខ្លួននិងធានាការគោរពសិទ្ធិមនុស្សឲ្យបានពេញលេញក្នុងនាមប្រទេសកម្ពុជាជាសមាជិកនៃសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សនិងអនុសញ្ញាសិទ្ធិអន្តរជាតិនិងរដ្ឋធម្មនុញ្ញនៃកម្ពុជាជាដើមមាត្រាទី2ទី18 19នៃសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សអនុម័តនៅឆ្នាំ1948ដោយអង្គការសហប្រជាជាតិបានចែងថាមនុស្សគ្រប់រូបមានសិទ្ធិនិងសេរីភាពគ្រប់យ៉ាងទាំងអស់ដោយគ្មានការបែងចែកជាតិសាសន៍ពណ៌សម្បុរភេទភាសាសាសនាមតិនយោបាយឬមតិផ្សេងទៀតដោយគ្មានការជ្រៀតជ្រែកប្រភពជាតិសង្គមជាដើមខ្ញុំថាច់បញ្ញាវិទ្យុខ្មែរប៉ុស KPR រាយការណ៍ពីភ្នំពេញចាព័ត៌មាននៃនាងខ្ញុំជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះសេចក្តីជូនដំណឹងដល់ប្រជាពលរដ្ឋខ្មែរដែលរស់នៅក្នុងរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកប៉ុន្មានឆ្នាំចុងក្រោយនេះខ្ញុំមិនដឹងថាម៉ាក់ខ្ញុំមានរឿងអ្វីទេគាត់មានអារម្មណ៍ប្លែកៗមែនទែនគាត់ចេះតែដេកពេញមួយថ្ងៃគាត់មិនចង់ចេញទៅក្រៅជួបញាតិមិត្តភក្តិគាត់ហើយមិនចង់និយាយរកអ្នកណាទាំងអស់ខ្ញុំនឹងថាគាត់មានអារម្មណ៍មិនល្អខ្ញុំក៏បានពិគ្រោះជាមួយចាស់ៗក្នុងភូមិបានឲ្យយោបល់ថាគួរទៅនាំគាត់ទៅព្យាបាលបែបសាសនានៅវត្តអារាមម៉ាក់ខ្ញុំគាត់មានអារម្មណ៍ល្អបានតែពី3ថ្ងៃក្រោយមកគាត់ក៏ដូចដើមវិញដោយទឹកខ្លួនគាត់នៅឯកោម្នាក់ឯងដដែលប៉ាខ្ញុំបាននាំគាត់ទៅជួបគ្រូពេទ្យហើយក៏បានដឹងថាគាត់កំពុងតែមានជំងឺធ្លាក់ទឹកចិត្ត depression បន្ទាប់ពីគាត់បានព្យាបាលបែបសាសនានិងបានប្រើថ្នាំពេទ្យមកម៉ាក់ខ្ញុំក៏បានធូរស្រាលយ៉ាងច្រើនគាត់ធ្វើអ្វីៗបានដូចដើមវិញដូចជាការដាំសការដាំដំណឹងនិងការចេញទៅជួបជុំសាច់ញាតិនិងមិត្តភក្តិគាត់ខ្ញុំពិតជាចូលចិត្តឃើញគាត់សប្បាយរីករាយបែបនេះណាស់
ឧបត្ថម្ភថវិកាដោយ County តាមរយៈសេចក្តីស្នើសុំលេខ63នៃច្បាប់ស្តីពីសេវាកម្មសុខភាពផ្លូវចិត្តដែលអនុម័តដោយអ្នកបោះឆ្នោតវិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារចាលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កិច្ចសម្ភាររបស់លោកធឿនរតនាតំណាងឲ្យវិទ្យុខ្មែរប៉ុស្តិ៍ប្រចាំប្រទេសអូស្ត្រាលីបានធ្វើកិច្ចសម្ភារជាមួយនឹងប្រជាពលរដ្ឋខ្មែរដែលបានចូលរួមពិធីជួបជុំរៀបចំដោយគណៈកម្មការក្រុមការងារមូលនិធិសង្គ្រោះជាតិប្រចាំរដ្ឋវីកតូរីយ៉ាប្រទេសអូស្ត្រាលីដើម្បីរៃអង្គាសថវិកាជួយដល់គណៈបកសង្គ្រោះជាតិនៅប្រទេសអូស្ត្រាលីដែលបានរៀបចំឡើងធ្វើមហាបាតកម្មនៅថ្ងៃទី10ខែធ្នូឆ្នាំ2013នៅពេលខាងមុខនេះចាចង់ដឹងថាតើកិច្ចសម្ភាររបស់លោកធឿនរតនាជាមួយនឹងប្រជាពលរដ្ឋខ្មែររស់នៅប្រទេសអូស្ត្រាលីមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅសួស្តីប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីថ្ងៃនេះនៅក្នុងរដ្ឋវីកតូរីយ៉ាមានធ្វើកម្មវិធីអង្គសាច់បាប៊ីខ្ជូពីកន្លែងគឺគណៈកម្មការក្រុមការងារមូលនិធិសង្គ្រោះជាតិប្រចាំរដ្ឋវីកតូរីយ៉ាគឺធ្វើនៅក្នុងវត្តពុទ្ធរាំងសីមែលប៊នហើយមួយផ្សេងទៀតគឺគណៈកម្មការក្រុមការងារគណៈបកសង្គ្រោះជាតិប្រចាំរដ្ឋវីកតូរីយ៉ាធ្វើនៅក្នុងផាកគឺ Burden Garden Park សង្កាត់ពេញវ៉ាល់ខ្ញុំឆ្លៀតឱកាសនេះចូលរួមទាំងពីរកន្លែងហើយបានធ្វើកិច្ចសម្ភាសព្រះសង្ឃនិងបងប្អូនខ្មែរមួយចំនួនចង់ដឹងថាចំណាប់អារម្មណ៍របស់ព្រះអង្គនិងបងប្អូនខ្មែរទាំងនោះចំពោះកម្មវិធីវិទ្យុខ្មែរប៉ុស្តិ៍ដែលធ្វើការអំពាវនាវនេះយ៉ាងណាដែរនោះហើយពេលនេះខ្ញុំបានសូមយោបល់ព្រះអង្គមួយអង្គខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំព្រះអង្គតើព្រះអង្គព្រះនាមអ្វីដែរចា៎ពរសូមចម្រើនពរញោមម្យ៉ាងទៀតសូមចម្រើនពរទៅដល់ញាតិញោមចិនរួមឈាមខ្មែរទាំងអស់ដែលបាននឹងកំពុងតែស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍អាត្មាភិក្ខុសួនបូរាប្រសង់ខ្មែរក្រមពរតើព្រះអង្គធ្លាប់ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ដែរទេចា៎ព្រោះអាត្មាជារឿយតែងតែបានស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ដែលបានផ្សាយពីទីក្រុងឡុងបិចមកព្រោះតើព្រះអង្គមានចំណាប់អារម្មណ៍ចំពោះវិទ្យុខ្មែរប៉ុស្តិ៍យ៉ាងណាដែរទេព្រោះអាត្មាគិតថាវិទ្យុខ្មែរប៉ុស្តិ៍គឺមានសារៈសំខាន់ណាស់សម្រាប់សង្គមកម្ពុជាយើងពីព្រោះថាវិទ្យុខ្មែរប៉ុស្តិ៍គឺជាវិទ្យុមួយដែលផ្សព្វផ្សាយយកព័ត៌មានតាន់ហេតុការណ៍និងព័ត៌មានពិតព្រោះតួយ៉ាងដូចជាវិទ្យុនានាឬមួយបណ្ដាញសារព័ត៌មាននានាក្នុងប្រទេសកម្ពុជាគឺវាអត់មានឯករាជ្យផ្សាយតែខាងរដ្ឋាភិបាលអញ្ចឹងទៅវិទ្យុខ្មែរប៉ុស្តិ៍គឺជាវិទ្យុមួយដែលអាចនាំមកឲ្យប្រជាពលរដ្ឋខ្មែរយើងបានដឹងរឿងរ៉ាវពិតក៏ដូចជាដឹងអំពីសង្គមខ្មែរបច្ចុប្បន្នព្រោះណាសូមអរគុណតើព្រះអង្គមានសំណូមពរយ៉ាងណាដែរទេព្រោះចំពោះអាត្មាសូមសំណូមពរទៅដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់នៅជុំវិញពិភពលោកដែលនិយមគាំទ្រវិទ្យុខ្មែរប៉ុស្តិ៍សូមឲ្យញាតិញោមហ្នឹងគឺមានការជួយជ្រោមជ្រែងវិទ្យុខ្មែរប៉ុស្តិ៍ឡើងព្រោះថាកន្លងមកថ្មីអាត្មាភាពទទួលបានព័ត៌មានថាវិទ្យុខ្មែរប៉ុស្តិ៍យើងជួបបញ្ហាថវិកាក្នុងការទិញម៉ោងផ្សាយចូលប្រទេសកម្ពុជាម្យ៉ាងទៀតទន្ទឹមនឹងនេះដែរអាត្មាក៏សូមបញ្ជាក់ជូនញាតិញោមពុទ្ធបរិស័ទបានជ្រាបដែរថាវិស័យសារព័ត៌មានគឺជាអំណាចទី4បន្ទាប់ពីអំណាចសភាអំណាចព្រឹទ្ធសភានិងអំណាចតុលាការមកគឺដល់អំណាចសារព័ត៌មានហើយបើប្រសិនជាវិទ្យុខ្មែរប៉ុស្តិ៍នេះថ្ងៃក្រោយអាខានមិនបានផ្សាយទៅគឺថាយើងគិតថាខាតធំណាស់សម្រាប់ពលរដ្ឋខ្មែរយើងដែលកំពុងតែស្រែកឃ្លាននៅវិស័យសារព័ត៌មាននេះព្រោះគណៈសូមអរគុណខ្ញុំគណៈសូមថ្វាយបង្គំព្រះអង្គហើយសូមថ្វាយបង្គំលាព្រះអង្គសង្ឃឹមថាថ្ងៃក្រោយនឹងមានការជួបនឹងព្រះអង្គម្ដងទៀតទៀតពរសូមចម្រើនពរញោមពរគណៈថ្វាយបង្គំលាជំរាបសួរលោកបាទជំរាបសួរបងតើលោកឈ្មោះអ្វីដែរបាទខ្ញុំឈ្មោះសៅកបបាទតើលោកកំពុងចូលរួមនៅកម្មវិធីក្នុងវត្តពុទ្ធរាំងសីមែលប៊ននេះតើដើម្បីអ្វីដែរខ្ញុំចូលរួមក្នុងពុទ្ធវត្តរាំងសីបាបឃ្យូនេះដើម្បីធ្វើការរៃអង្គាស fundraising ដើម្បីជួយដល់ក្រុមមូលនិធិសង្គ្រោះជាតិដើម្បីទៅជួយដល់ពលរដ្ឋនៅស្រុកខ្មែរជាពិសេសបងប្អូនពលរដ្ឋខ្មែរដែលកំពុងធ្វើមហាបាតកម្មនេះយើងនឹងមានគំនិតជួយដល់ពលរដ្ឋបាទហើយនឹងជួយដល់អ្នកដែលបញ្ហាខ្វះខាតដូចជាស្បៀងអាហារឬធ្វើដំណើរអីបាទសូមអរគុណតើលោកមានធ្លាប់ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ដែរទេលោកចំពោះខ្មែរប៉ុស្តិ៍ពួកយើងស្ដាប់រាល់ថ្ងៃដែលអត់ខាតខានទេព្រោះពួកអីខ្មែរប៉ុស្តិ៍បានធ្វើឲ្យពួកយើងយល់ដឹងច្រើនហើយពួកយើងបានដឹងព័ត៌មានជាពិសេសព័ត៌មានថ្មីព័ត៌មានជាក់ស្ដែងមិនបោកប្រាស់មិនភូតភរ
ជាទង្វើរបស់ខ្មែរយើងដែលបានគ្រប់គ្រងខ្មែរប៉ោះបាទបាទសូមអរគុណតើលោកមានចំណាប់អារម្មណ៍យ៉ាងណាដែរចំពោះវិទ្យុខ្មែរប៉ោះខ្ញុំមានចំណាប់អារម្មណ៍ថាខ្មែរប៉ោះសារៈសំខាន់ណាស់ដោយសារខ្មែរប៉ោះបានធ្វើឲ្យឥទ្ធិពលខ្មែរយល់ដឹងឮស្ដាប់ហើយចេះរួមគ្នាការពារទឹកដីការពារជាតិហើយខ្មែរយើងបានដឹងបានយល់ទាំងអស់នេះហើយធ្វើឲ្យខ្មែរស្រឡាញ់គ្នាមិនមានការបែកបាក់ទេហើយខ្ញុំនឹងសប្បាយចិត្តណាស់ដែលបានបង្កើតខ្មែរប៉ោះនេះបាទបាទសូមអរគុណលោកតើលោកមានសំណុំពរអ្វីទេសំណុំពរខ្ញុំសូមឲ្យប្រជាពលរដ្ឋទាំងអស់មេត្តាចូលរួមទាំងអស់គ្នាខ្មែរប៉ោះនេះជាអាវុធមួយដើម្បីយកជ័យជំនះពីរបបផ្ដាច់ការហើយយកជ័យជំនះលើពួកកុម្មុយនីសឆ្នេះសូមបងប្អូនខ្មែរទាំងអស់រួមគ្នាដើម្បីបន្តជីវិតរ៉ាឌីយ៉ូនេះឲ្យបានថិតថេរក្នុងរយៈ1ឆ្នាំដល់2ឆ្នាំតទៅមុខទៀតដើម្បីធ្វើឲ្យបានជ័យជំនះទៅដល់ដែលប្រជាពលរដ្ឋចង់បានហើយខ្ញុំសូមសំណួរពងបងប្អូនកុំយល់រឿងបុគ្គលមកធ្វើជាចំណាត់ខ្មៅឲ្យសោះសូមបងប្អូនចាត់ទុកថាខ្មែរប៉ុស្តិ៍ជាអាវុធមួយសម្រាប់ប្រជាជនយើងសម្រាប់ប្រជាជាតិយើងសម្រាប់ប្រទេសយើងបាទសូមអរគុណបាទសូមអរគុណសូមថ្លែងអំណរអរគុណដល់លោកសាវកបដែលមានចំណាប់អារម្មណ៍ក្នុងបញ្ហាវិទ្យុខ្មែរប៉ុស្តិ៍នេះហើយខ្ញុំសង្ឃឹមថាថ្ងៃក្រោយខ្ញុំនឹងបានជួបលោកសាជាថ្មីម្ដងទៀតសូមអរគុណបាទសូមអរគុណបាទជម្រាបលាបាទខ្ញុំសូមជម្រាបជួបលោកក្មួយបាទជម្រាបសួរលោកអ៊ំតើលោកឈ្មោះអ្វីដែរលោកបាទខ្ញុំឈ្មោះវណ្ណាលឹមជាជនជាតិខ្មែរយើងដែលរស់នៅរដ្ឋវិកតូរីហើយទីក្រុងមែលប៊ននេះដែរបាទតើលោកក្មួយចូលរួមកម្មវិធីនេះដើម្បីអ្វីដែរបាទខ្ញុំចូលកម្មវិធីនេះខ្ញុំលើតាមរយៈវិទ្យុខ្មែរប៉ុស្តិ៍ថាគេមាននឹងបង្កើតកម្មវិធីបាប៊ីឃ្យូដើម្បីរាយរដ្ឋាភិបាលដើម្បីឧបត្ថម្ភទៅថ្ងៃទិវាបុណ្យសិទ្ធិមនុស្សអន្តរជាតិហើយនឹងរាយរដ្ឋាភិបាលដើម្បីឧបត្ថម្ភដូចថាការបាតុកម្មនៅថ្ងៃទី15ខែវិច្ឆិកានេះតទៅជារៀងរាល់សប្តាហ៍បាទចឹងបានគេក្រៃថាលោកក្មួយបានអញ្ជើញមកនេះគឺបានស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍មិនថាអញ្ចឹងណាបាទវិទ្យុខ្មែរប៉ុស្តិ៍គឺជាចំណីឆ្ងាយរបស់ចលនារបស់ខ្ញុំទៀងស្ដាប់រាល់ថ្ងៃហើយរងទន្ទឹមចាំដល់ថ្ងៃការផ្សាយព័ត៌មានថ្មីរាល់គ្រប់ពេលវេលាលោកអ៊ំបាទហើយចាលោកក្មួយមានចំណងពោអ្វីខ្លះដែរទេតែបន្ទាប់ពីស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍បាទខ្ញុំបច្ចុប្បន្ននេះខ្ញុំលើកសូវតាវិទ្យុខ្មែរប៉ុស្តិ៍នឹងទៅថាបញ្ចប់ពីការផ្សព្វផ្សាយទៅក្នុងរាជាណាចក្រកម្ពុជាដែលថាក្នុងរយៈពេលខែវិច្ឆិកានេះប៉ុន្តែដំណឹងនេះជាចំណឹងមួយដ៏សោកស្ដាយរបស់ខ្ញុំបំផុតព្រោះថាវិទ្យុខ្មែរប៉ុស្តិ៍នេះជាវិទ្យុមួយដែលមានសម្លេងដែលថាអាចជាប្រៃហើយសម្លេងដែលថាអាចដូចថាជាអាវុធមួយដែលអាចដាស់តឿនដូចថាស្មារតីប្រជាជនខ្មែរយើងឲ្យដឹងពីរឿងគេហៅអនាគតរបស់ប្រទេសយើងពីរឿងអនាគតរបស់កូនចៅខ្មែរយើងទៅជំនាន់ក្រោយហើយជាពិសេសទៀតហ្នឹងជាខ្មែរប៉ុស្តិ៍យកព័ត៌មានណាដែលសំខាន់ជាពិសេសដូចព័ត៌មានដែលថាក្មេងយើងជំនាន់ក្រោយដែលមិនទាន់បានដឹងពីរឿងប្រវត្តិសាស្ត្រដូចថាតើគោលបំណងរបស់បរទេសនឹងធ្វើចំពោះយ៉ាងម៉េចចំពោះប្រទេសជាតិយើងហើយជាពិសេសនេះគឺថាយុគខ្មែរកូនបានអញ្ជើញបរិធានអ្នកដែលថាមានដូចថាគំនិតស្នេហាជាតិនិងដូចថាអ្នកដែលមានចំណេះដឹងដែលថាដើម្បីមកអប់រំហើយនឹងបញ្ចូលមនោគមវិជ្ជាដល់ឲ្យប្រជាជនខ្មែរយើងដែលបានស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍នោះបាទសូមថ្លែងអំណរអរគុណដល់លោកក្មួយបានធ្វើអត្ថាធិប្បាយស្ដីពីដំណើរការវិទ្យុខ្មែរប៉ុស្តិ៍របស់យើងនឹងបានល្អណាស់ហើយសង្ឃឹមថាថ្ងៃក្រោយខ្ញុំនឹងជួបលោកក្មួយទៀតសូមអរគុណណាលោកក្មួយសូមអរគុណខ្ញុំសូមជម្រាបលាបាទខ្ញុំសូមជម្រាបសួរលោកបាទសូមជម្រាបសួរលោកពូតើលោកឈ្មោះអ្វីដែរបាទខ្ញុំបាទឈ្មោះអង្គសេដ្ឋាតើលោកកំពុងចូលរួមនៅកម្មវិធីនេះក្នុងវត្តពុទ្ធរាំងសីមែលប៊នតើដើម្បីអ្វីដែរបាទខ្ញុំបានមកចូលរួមនៅក្នុងកម្មវិធីរបស់គណៈកម្មការមូលនិធិសង្គ្រោះជាតិបាទគោលបំណងគឺដើម្បីដាស់ស្មារតីនិងរកថវិកាដើម្បីទៅជួយប្រជាពលរដ្ឋយើងដែលកំពុងតែទាមទាររកលទ្ធិប្រជាធិបតេយ្យនិងរកយុត្តិធម៌បាននៅប្រទេសខ្មែរបាទតើលោកមានដែលធ្លាប់ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ដែរទេខ្ញុំបានតាមដានស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជារឿយៗដែរបាទហើយតើលោកមានចំណាប់អារម្មណ៍យ៉ាងណាដែរបាទចំពោះខ្ញុំគិតថាវិទ្យុខ្មែរប៉ុស្តិ៍មានសារៈសំខាន់សម្រាប់ប្រជាពលរដ្ឋខ្មែរយើងនៅឯនាយសមុទ្រគឺភាគច្រើនគាត់បានទទួលព័ត៌មានតាមរយៈវិទ្យុខ្មែរប៉ុស្តិ៍នេះឯងបាទអញ្ចឹងវាវិទ្យុខ្មែរប៉ុស្តិ៍នេះមានសារៈសំខាន់ណាស់បាទតើលោកមានចំណុំពរអ្វីទៀតដែរបាទ
ខ្ញុំសូមចំណូមពរដល់ប្រជាពលរដ្ឋខ្មែរជាពិសេសប្រជាពលរដ្ឋខ្មែរនៅទីក្រុងមែលប៊នមេត្តាមកចូលរួមក្នុងកម្មវិធីមូលនិធិសង្គ្រោះជាតិនេះដែលកំពុងតែធ្វើនៅវត្តពុទ្ធរាំងសីមែលប៊នបាទ Clark Road បាទសូមមេត្តាចូលរួមឲ្យបានច្រើនកកដើម្បីយើងទៅជួយបងប្អូនខ្មែរយើងនៅស្រុកខ្មែរបាទសូមអរគុណខ្ញុំជំរាបលាខ្ញុំសង្ឃឹមថាបានជួបលោកនៅពេលក្រោយទៀតបាទអរគុណខ្ញុំសូមជំរាបសួរលោកស្រីចាជំរាបសួរពូរតនាតើលោកស្រីឈ្មោះអីតាបីដែរចាខ្ញុំឈ្មោះ Simon Scott តើលោកស្រីអញ្ជើញមកចូលរួមក្នុងកម្មវិធីនេះដើម្បីអ្វីដែរចាខ្ញុំចូលរួមនៅក្នុងកម្មវិធីនេះដើម្បីឲ្យបងប្អូនខ្មែរយើងនៅក្នុងប្រទេសខ្មែរនិងនៅប្រទេសក្រៅសូមឲ្យបងប្អូនយើងជួយកម្លាំងទឹកចិត្តបងប្អូនខ្មែរនៅក្នុងប្រទេសខ្មែរនឹងឲ្យមានគេហៅផុសផុលឡើងដែលយើងចង់បានទាមទារអ្វីដែលយើងចង់បានទៅថ្ងៃអនាគតចំពោះកូនរបស់យើងសម្បត្តិឆ្នោតដែលគេបានលួចហើយសូមឲ្យបងប្អូនខ្មែរនៅក្នុងប្រទេសខ្មែរនេះមិនត្រឹមតែក្រោកឈរឡើងទេក្នុង4ដណ្ដប់លានអ្នកហ្នឹងត្រូវតែក្រោកឈរឡើងទាំងអស់ណាហើយយើងបង្ហាញទៅឲ្យប្រជាពលរដ្ឋខ្មែរនៅក្រៅហើយនឹងសកលលោកថាយើងបានឡើងនេះដោយសារយើងបានឈ្នះឆ្នោតចា4ដណ្ដប់លានអ្នកត្រូវតែក្រោកឈរឡើងមិនថាម្នាក់ឯងត្រូវតែ4ដណ្ដប់លានអ្នកចាព្រោះយើងចង់បានអ្វីយើងត្រូវតែធ្វើបង្ហាញឲ្យគេថានឹងជាយើងជាម្ចាស់ឆ្នោតចាបាទសូមអរគុណចឹងលោកស្រីមានតែស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ដែរទេចាខ្ញុំស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍រាល់តែថ្ងៃហើយវិទ្យុខ្មែរប៉ុស្តិ៍ហ្នឹងជាចំពោះខ្ញុំស្រឡាញ់ណាស់ខ្ញុំគិតថាវិទ្យុខ្មែរប៉ុស្តិ៍ជាពលឹងរបស់ប្រជាពលរដ្ឋខ្មែរយើងទាំងក្នុងប្រទេសទាំងក្រៅប្រទេសបាទសូមអរគុណហើយតើលោកស្រីមានចំណាប់អារម្មណ៍យ៉ាងណាហើយមានសំណូមពរយ៉ាងណាដែរខ្ញុំមានសំណូមពរសូមឲ្យខ្មែរយើងទាំងក្នុងប្រទេសទាំងក្រៅប្រទេសជួយលុយជួយកាក់ទៅវិទ្យុខ្មែរប៉ុស្តិ៍យើងbecause ពីបច្ចុប្បន្នឥឡូវវិទ្យុខ្មែរប៉ុស្តិ៍មានបញ្ហានឹងលុយកាក់ខ្ញុំជឿជាក់ថាក្នុងបងប្អូនខ្មែរយើងទាំងក្នុងក្រៅប្រទេសដែលសង្ឃឹមលើ radio ខ្មែរប៉ុស្តិ៍យើងហ្នឹងយើងត្រូវតែព្រួតដៃគ្នាជួយលុយដែលទៅដល់វិទ្យុខ្មែរប៉ុស្តិ៍នៅក្នុងប្រទេសខ្មែរហើយនិងនៅប្រទេសអាមេរិកចំពោះខ្ញុំក៏នឹងដាក់លុយ donation ដាក់លុយទៅវិទ្យុខ្មែរប៉ុស្តិ៍តាមលោកធឿនរតនាក៏បានហើយក៏ដាក់ចូលទៅ direct ទៅ account ទៅវិទ្យុខ្មែរប៉ុស្តិ៍នៅក្នុងប្រទេសអាមេរិកចាបាទសូមអរគុណជាទីបញ្ចប់នៅខ្ញុំសូមថ្លែងអំណរអគុណចំពោះលោកស្រីដែលមានចំណាប់អារម្មណ៍ជួយគ្រប់គ្រងវិទ្យុខ្មែរប៉ុស្តិ៍ហើយខ្ញុំសូមជូនពរសូមឲ្យលោកស្រីមានសុខភាពល្អហើយសង្ឃឹមថាថ្ងៃក្រោយនឹងបានជួបលោកស្រីទៀតសូមអរគុណចាសូមអរគុណលោកធឿនរតនាចាខ្ញុំបាទសូមជម្រាបសួរលោកតំណាងរាស្ត្រនៅរដ្ឋវិកតូរីយ៉ាលោកលឹមហុងបាទជំរាបសួរបាទតើលោកអញ្ជើញមករួមកម្មវិធីអាំងសាច់ពេលនេះតើដើម្បីអ្វីដែរបាទតាមខ្ញុំដឹងគឺអ្នករៀបចំហ្នឹងគឺតាមរយៈពលសុងដែលជាតំណាងសំខាន់ខាងគណៈបកប្រជាជាតិនៅរដ្ឋវិទ្យាហ្នឹងគឺគាត់រៀបចំហ្នឹងដើម្បីប្ររពធ្វើវិធីអសាទរនៅបនសិទ្ធិមនុស្សអន្តរជាតិជាបនរបស់អង្គការសហប្រជាជាតិដែលចាត់តាំងមករាល់ឆ្នាំពីខែ10ខែទី12យើងគឺថាខែខាងតែឯងចំបាទប៉ុន្តែក្នុងន័យមួយទៀតដែលសំខាន់គឺថាក្នុងការដែលយើងរៀបចំនេះគឺដើម្បីគ្រប់គ្រងជាខាងផ្លូវចិត្តខាងផ្លូវសម្ភារៈហើយនឹងខាងវិទ្យាសាស្ត្រផ្សេងទៀតទៅនឹងចលនាធ្វើមហាបដកម្មនៅស្រុកខ្មែរដែលគ្រប់គ្រងពិធីនឹងដែរតាមចាប់ដូចថ្ងៃចំឲ្យ10ម៉ោងបងឬក៏ដូចជាវាសំខាន់ណាស់ថាយើងចង់ឲ្យបងប្អូនខ្មែរយើងនៅក្នុងស្រុកហ្នឹងបានដឹងបានលើថាពួកយើងទាំងអស់នៅរបស់អានីសមុទ្រហ្នឹងរបស់ពេលមានការយកចិត្តទុកដាក់បញ្ហាសិទ្ធិមនុស្សនៅស្រុកខ្មែរយើងដែលមានការពិថាពិបាកខាងណាស់ក្រុមគ្រាខាងណាស់ដែលខ្លះហាក់ដូចជាគ្មានគេគោរពយកចិត្តទុកដាក់ឬក៏គោរពចំតែប្រមូលមាត់ចិត្តនិយាយថាតែក្នុងការអនុម័តដូចយើងឃើញថ្មីៗនេះក្នុងការដែលមានខាងអ្នកអាជ្ញាធរដែលមានសមត្ថកិច្ចទៅហ៊ានប៉ូលីសពិសេសប៉ូលីសហ្នឹងទៅយកទៅដំបងទៅវាយគេថាអ្នកធ្វើបាតកោថាយើងដែលជាជនជាតិអូស្ត្រាលីយើងធ្លាប់មិនដាឃើញនេះទស្សនវិជ្ជាហ្នឹងគេថាដូច្នេះនឹងជនជាតិស្បែកសទៀតឬក៏អូស្ត្រាលីទៀតដែលគេឃើញហ្នឹងគឺថាគេសន្ធត់ចិត្តគេមិននឹកឃើញថាក្នុងរយៈពេល10ថ្ងៃនេះឆ្នាំ2013នេះនៅមានការប្រព្រឹត្តបំពានលើសិទ្ធិមនុស្សក្នុងការកាន់តែបញ្ចេញយោបល់នៅដោយសន្តិវិធីដោយអហិង្សាការទាមទារប្រាក់ខែនេះគេហួសចិត្តហើយដូច្នេះបើយើងទាំងអស់គ្នាដែលជាមានដើមកំណត់ជាខ្មែរនៅបរទេសមិនយកចិត្តទុកដាក់ភ្ញាក់ផ្អើលមិនរួបរวมគ្នាដើម្បីប្រកាសផ្សាយ
บางหานเวลาปีชันเตะว่ายังทำยืมมันอาจจะตัวยกบานในอำเภอไปใส่ไปหังซาวิทาเพื่อผมเปลี่ยนเลยเนี่ยแต่ขมิ้นมันชิวบายคาไปคลุ้มพวกครูไอ้สัตว์ตะบองสัตว์เลยใช่ไหมนะครับประธานมีกับเพื่อนดูเคลียร์แต่เวลากลัวมีการปฏิเสธไอ้เคลียร์เนี่ยจำแต่ตัวกาไว้เนี่ยไว้ใส่โง่หูขนาดยมใบกว่าใบเชียวนะครับแบบก็ใส่มือด้วยเจ็ดเดลิชามของหายไปขนาดเชื่อดูเพียบแต่ออกนี่จะอะไรกัดแรงทำไมนั้นก็คือนะฮะโดยเฉพาะขนาดเกี่ยวสถิมนุษย์ได้อันตรจิตทั้งมูได้อันตรจิตพิเศษอันตรจิตได้ที่นายเลยรับปอนเรียนเดลามได้เป็นมาช่วยต่อเยอะเราตั้งปีมาป้อมบริการมวยการใบวัดหน่อยแล้วเกิดกิจการชีวิตงานเพื่อนั้นอายุนั้นเราเปิดเราคือค่าขมักเอียนมีการแต่ตัวข้อใจคือเหลือไอ้กันมาเตะอันตรจิตมีการกรุบเนี่ยตะกี้ช่วยยังบ้านพักปีบ่บหลายปีสร้างบ่หลายประเทศมีการขมักเอียนทั้งนั้นบ้างดิฉันการยืนจอมช่วยนั่นคือวิมินในสระสำคัญนั้นคือวิพญาจิตซาก็สำคัญถ้ายึงมันกระตุ้นโยนบานเต้นอำเภอไปใส่แบบนั้นสถิตมนุษย์คือจิตสถิตมนุษย์ยังใจกรุบมีลักษณะให้ถนนโดยจิตเกียร์จิตบ้างแต่ชมเอาคุณแต่ลูกเมียดัดสลับดับเป็นจุกมาปองเครื่องดับจานนอกได้บางสับนาปีอะไรทำบางมีบางสับบ้างบางสับคนนั้นดับเลยเครื่องงานเกียร์บอยทำจากหมอแล้วก็เหมือนเกียร์บอยขนาดจดได้ที่ทางอาสับบางเพลียงบางถ้าลูกเมียจะนับอารมณ์อย่างนาได้จะพูดเป็นจุกมาปองอะไรคำโยธาต่างออกเนี่ยนะคือจิตตูเตอร์ให้ก็ได้ไม่ใช่บางองค์มายืนแต่ในบ่อติอะไรยังชื่อถ้าบางองค์มาแต่ในขนมซอกพาบ่ลูกอาจจับบานบอกหนึ่งได้นั่นก็พาที่มีอยู่บ่อโดยที่ทองท่าเล็บยูขมาปองนี่ก็เหมือนมันเจียเล็บยูขมาปองมันเจียเล็บยูทองได้ไหมคือเจียเล็บยูก็หายืนหาเจียเล็บยูเชียนมุกแต่เฮียนก็หาจับยอดในดำนังได้เจียทาวิสระสำคัญเฮ้ยแต่มีเล็กขนาดอบรมให้มีเล็กขนาดไฟโนมันมีทางมีที่จมจมหรือจมอ้อเลาะเลยทางก็โดยเฉพาะที่ทางเจียบิชุมวยแต่กูกรุบในชุมวยแต่กูจังซับเอาเจียบิชุแต่กูยิงในจังแต่สลับนะครับบาราสมอกุนตาลูกจังหวัดจับนี่ตาลูกเรียนขนมโตใบกลั่นคำถามจุปอนมาปอนหนึ่งเลยแต่คัดคำช่วยการว่าทำบองปอนเยอะคำในตรงนั้นคำในพิเศษคำในเพียรโยบายนำไปบองปอนเยอะการโยการตอนปีเรียนแต่ตรงกิจการและการล้างในทางสกมาเยอะเอาจะปูนไทยบอลถิ่นนั้นสังคำทาสังคำบองปอนถึงนั่นมันเรียกคำการเจนมาตัวเจนเลยอะไรเสียเตี้ยในกันในบ่อตีมาอย่างในกลุ่มในกลุ่มสกอตลูกมูนั้นพิเศษบางองค์มาถึงนั้นแต่ในกลุ่มสองสมุทรเชิงมาซ้ำเราบางจุกเจยของทางด้านบางจุกเจยให้ในใบหยิบชนะซาของผู้มนุษย์ทั้งแต่พื้นประชังในสิ่งนั้นแล้วการดังครูลายชกตัวเปลี่ยนเลยสถิตมนุษย์ยังสกมาเยอะมายังต้มแคลมนาออกก็ได้ดอกดำนางเนี่ยเล็มห้องดาบานเมียนภาษาดอกวักบายนองกรรมวิธีบิจุสมัยปอระบอยยังขยมชมจำเรียนตัวลูกใส่จะจำเรียนสู้บ้องไอ้ลูกใส่ชั่วไอ้นะบ่าเข้มชั่วมีสุพรบ่าสมอคนให้ลูกใส่เจยเมาตีนี้ดำใบอะไรได้บ่าเขียวมาตีนี้ปลุกลือทาเกทัวการสับสายดำใบเกี่ยลุยอยู่ตะจุยบองปองขมายในสระขมายแต่เฟื่องมาทำยิตราดำใบตรงสิทธิ์มนุษย์ถ้าลูกใส่ได้เมียนสลับสลับเป็นจุกนายปอดาเลยใช่ย่าเขียวทบสลับจะเรียงรอดไงเป็นจุกนายปออาจารย์ลูกใส่เมียนจะนับอารมณ์ยังไม่ได้เขียวเมียนจะนับอารมณ์ทาลือทาเป็นจุกนายปอจิตหนึ่งบัดโดยฉะนั้นเขียวมันสบายใจเต้เขียวมาแค่นี้ดำใบช่วยคอมโตรไปจุกหมายป้องให้ส่งเปียวนิ้วดอกบองโอนถึงอ้อแต่รวมในขังกลางประเทศหรือก็ในขนมสรุปกระดอยดำใบช่วยคอมโตรหมายป้องเอาเมียนอายุเวงต่อการตีดำใบเชี่ยกันเจาะนึงเชี่ยยุบบอลมุ้ยดำใบดัสเตะหนึ่งประเชี่ยโปรดขมายหนึ่งในขังกลางดำใบเอาดังลือปีเซตหนึ่งสไลเพียบบอกขมายเยินได้บำรุงหนึ่งเฟื่องหนึ่งใช้ตีดอกทางมุกนี้บานชมออกคนเนี่ยใส่ได้บานเมียการคอนโทรลบิดจุกหมายป้องให้ชมชมจังชมจิมเรียบชั่วโลกบาจะเรียบชั่วบ่โลกมัวไว้ได้บาเข้มชั่วจำรานสมพงษ์คือจีบจีจนรวมในตรงที่ครองมาโบนี่บาเนบอนสปริงเวลนี่มาแต่โลกโจร่วมกันวิธีนี้ดำไปได้ป่ะบาใครนี่คือการกรมทางคณะปะส่งตรวจจีดกิจบันมาถือบาร์บีคิวดำไปหนึ่งก็รบการคอนโทรลดอลบอมโอนจะทัวร์ปฏิกรรมในสมัยยืนไทยที่ดอปหนึ่งจีไทยติเวียติอันตรจีดพ้องให้หนึ่งกินเธอปฏิกรรมเจียเรียงรอดจัดบรรทอตะเตียบาได้ยังชมจะออกเทมเมานี่ดำไปช่วยเจียกำลังจัดหนึ่งทักวิกาคลาดดำไปอ่อยบานจูนตลอดปฏิกรรมเจียเยงมาบ้า
តើលោកមានដែលឆ្លប់ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ដែរទេបាទនិយាយពីរឿងខ្មែរប៉ុស្តិ៍វិញបាទខ្ញុំសឹងតែមិនដាច់ទេបាទបើទោះបីជាខ្ញុំរវល់ក៏ខ្ញុំដាក់ចូលក្នុង USB ខ្ញុំដាក់ចូលក្នុងឡានស្ដាប់រហូតជារៀងរាល់រហូតបាទគឺល្អណាស់បាទព្រោះខ្មែរប៉ុស្តិ៍គេនិយាយពីរឿងការភ្ជាប់ស្ដែងបាទគឺព័ត៌មានថ្មីដែលយកសងចេញមកជាប្រទេសកម្ពុជានិងគ្រប់ពិភពលោកទាំងអស់បាទនិយាយទូទៅហើយមានការគ្រប់គ្រងពីប្រជាជនយើងច្រើនណាស់បាទដែលតាមខ្ញុំស្គាល់តាមមិត្តភ័ក្តិបាទមិនតែខ្ញុំទេបាទគឺទាំងអស់គ្នាតើលោកមានចំណាប់អារម្មណ៍យ៉ាងណាដែរលោកបាទចំពោះចំណាប់អារម្មណ៍របស់ខ្ញុំនេះគឺថាខ្ញុំចង់សុំឲ្យរដ្ឋយកខ្មែរប៉ុស្តិ៍នឹងបាទសូមជួយតាមដានយកព័ត៌មានថ្មីហើយព័ត៌មានដែលថាអ្វីដែលមានអាចកំបាំងយកមកកោះកកាយអស់បាទដើម្បីយកប្រជាជនអស់បានយល់បានឃើញហើយនឹងសូមតែជួយឲ្យដល់បងប្អូនយើងរស់នៅក្នុងទីក្រុងដល់តែកម្ពុជាយើងទេគេថាជាពិសេសគឺថានៅខាងក្រៅប្រទេសនឹងមកទីពិសេសទីក្រុងមែលប៊នយើងសូមឲ្យជួយគ្រប់គ្រងខ្មែរប៉ុស្តិ៍យើងនៅបានច្រើនបាទពោះថវិកាក៏ខ្សត់ខ្សោយបាទមានតែអត់មានជាបន្តខ្លួនទេដូច្នេះយើងជួលដល់រថយន្តនឹងទេដូច្នេះបងប្អូនទាំងអស់គ្នាត្រូវតែជួយគ្រប់គ្រងកម្លាំងចិត្តនិងជាពិសេសថវិកាបានច្រើនដើម្បីបន្តទៅថ្ងៃមុខទៀតបាទសូមអរគុណបាទសូមអរគុណសូមជម្រាបលាលោកបានអត្ថាធិប្បាយយ៉ាងក្បោះក្បាយហើយខ្ញុំសង្ឃឹមថាបានជួបលោកនៅពេលក្រោយទៀតជម្រាបសួរលោកឈ្មោះអីដែរបាទខ្ញុំឈ្មោះសារ៉ាវុធខ្ញុំរស់នៅទីក្រុងមែលប៊ននេះដែរបាទហើយតើលោកអញ្ជើញមកចូលរួមកម្មវិធីនេះដើម្បីអ្វីដែរបាទថ្ងៃនេះខ្ញុំបានឃើញខាងគណៈបកសង្គ្រោះជាតិនឹងធ្វើពិធី barbecue មួយដើម្បីប្រមូលថវិកាទៅជួយពលរដ្ឋខ្មែរយើងដែលរស់នៅក្នុងស្រុកដើម្បីធ្វើបាតកម្មនៅថ្ងៃទិវាសិទ្ធិមនុស្សអន្តរជាតិនៅថ្ងៃទី10ខែធ្នូនេះហើយនឹងការបាតកម្មគ្នាចុងសប្តាហ៍រៀងរាល់អាទិត្យបន្ទាប់ទៅទៀតបាទហើយខ្ញុំឃើញព័ត៌មាននេះខ្ញុំក៏ស្ដាប់ឮតាមវិទ្យុខ្មែរប៉ុស្តិ៍ខ្ញុំក៏បាននាំបងប្អូននិងក្រុមគ្រួសារខ្ញុំមកចូលរួមដើម្បីគ្រប់គ្រងហើយអញ្ចឹងបានគេក្តីថាលោកបានស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជារៀងរហូតដែរមិនអញ្ចឹងបាទបើនិយាយពីវិទ្យុខ្មែរប៉ុស្តិ៍វិញរាល់ថ្ងៃហ្នឹងគឺខ្ញុំស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ហ្នឹងច្រើនជាងវិទ្យុអាស៊ីសេរីគឺវិទ្យុខ្មែរប៉ុស្តិ៍ខ្ញុំស្ដាប់មិនមានចន្លោះថ្ងៃណាតតែសោះបាទសូមអរគុណតើលោកមានចំណាប់អារម្មណ៍យ៉ាងណាដែរចំពោះវិទ្យុខ្មែរប៉ុស្តិ៍បាទខ្ញុំមានការភ្ញាក់ផ្អើលបន្តិចនៅពេលរយៈពេលប្រហែលអាទិត្យចុងក្រោយនេះដែលខ្ញុំបានឮថាវិទ្យុខ្មែរប៉ុស្តិ៍ចង់បិទកម្មវិធីផ្សាយនៅចុងឆ្នាំនេះដោយសារតែកង្វះថវិកាប៉ុន្តែរឿងទាំងអស់នេះគឺមានការសោកស្ដាយណាស់ហើយខ្ញុំក៏សូមសំណូមពរទៅដល់បងប្អូនពលរដ្ឋយើងទាំងអស់ដែលរស់នៅក្នុងទីក្រុងមែលប៊ន ស៊ីដនីនិងប្រទេសអាមេរិកកាណាដាបារាំងព្រមទាំងស្រុកខ្មែរផងអ្នកដែលអាចមានលទ្ធភាពសូមបងប្អូនមេត្តាជួយផ្ដល់ជាថវិកាដើម្បីគាំទ្រវិទ្យុខ្មែរប៉ុស្តិ៍ក្នុងរយៈកាលអាចបន្តទៅទៀតបានដល់មួយឆ្នាំទៀតព្រោះវិទ្យុខ្មែរប៉ុស្តិ៍នេះគឺជាវិទ្យុដែលពីមុនមកមានអ្នកមាននៅស្រុកអាមេរិកនឹង2នាក់គេជួយ support នឹងក្នុងរយៈពេល4ឆ្នាំហ្នឹងឮថាអស់ថវិកាជិតកន្លះលានដូច្នេះពេលនេះគេឈប់ support ហើយយើងត្រូវស្វែងរកថវិកាដើម្បីផ្សាយដល់ខ្លួនឯងដូច្នេះគ្រប់គ្នាខ្ញុំគិតថាបើតាមការវិភាគរបស់លោកមាសវណ្ណរាបាននិយាយថាបើសិនណាជាអាចរកបានមនុស្សតែ 1000 នាក់វិទ្យុខ្មែរប៉ុស្តិ៍នឹងអាចបន្តដំណើរបានក្នុងរយៈពេល1ឆ្នាំបាក់ក្នុងរយៈពេល1ឆ្នាំហ្នឹងមនុស្ស 1000 នាក់ហ្នឹងអាច donate ក្នុងម្នាក់$100ក្នុងមួយឆ្នាំដូច្នេះវាអត់ច្រើនទេប៉ុន្តែដែលឡែកយើងទាំងអស់គ្នា support ម្នាក់បន្តិច$5 $10គឺយើងអាចបន្តការផ្សាយតទៅមុខទៀតជាពិសេសវិទ្យុខ្មែរប៉ុស្តិ៍គឺជាវិទ្យុដែលខ្មែរយើងទូទាំងពិភពលោកពិសេសនៅក្នុងស្រុកហ្នឹងគឺខ្មែរយើងហ្នឹងយកចិត្តទុកដាក់នឹងវិទ្យុនេះណាស់ព្រោះវិទ្យុនេះបានផ្ដល់ព័ត៌មានយ៉ាងសុក្រិតហើយនឹងធ្វើការវិភាគពីទស្សនៈសង្គមដល់ពលរដ្ឋខ្មែរដែលរស់នៅក្នុងស្រុកហ្នឹងបានស្ដាប់បានយល់ដឹងជាច្រើនបាទសូមអរគុណលោកបានមានប្រសាសន៍យ៉ាងក្បោះក្បាយហើយមានការគ្រប់គ្រងដល់វិទ្យុខ្មែរប៉ុស្តិ៍នេះសូមអរគុណសូមឲ្យលោកជួបតំណាងល្អហើយសូមឲ្យថ្ងៃក្រោយខ្ញុំនឹងជួបលោកណាធ្វើសម្ភារតទៅទៀតណាបាទហើយជាចុងបញ្ចប់នេះខ្ញុំសូមជូនពរទៅដល់បងប្អូនទូរទស្សនិកបងប្អូនអ្នកស្ដាប់យើងទាំងអស់ទូទាំងពិភពលោកពលរដ្ឋខ្មែរយើងនឹងសូមបានសេចក្តីសុខហើយនឹងបន្តការជួយគាំទ្រដល់វិទ្យុខ្មែរប៉ុស្តិ៍និងគណៈបក្សសង្គ្រោះជាតិដើម្បីឲ្យប្រទេសយើងចាប់បានសុខសន្តិភាពតរៀងទៅបាទសូមអរគុណបាទសូមជូនអត្ថាធិប្បាយនយោបាយ
ចាលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់បទអត្ថាធិប្បាយនយោបាយរបស់លោកពេជ្រសុវណ្ណស្ដីអំពីគណៈបកសង្គ្រោះជាតិបានរៀបចំគម្រោងផែនការធ្វើមហាបាតកម្មអហិង្សាហើយក្បួនទ្រង់ទ្រាយធំដែលពុំធ្លាប់មានពីមុនមកទៅកាន់រដ្ឋសភាជាតិនៅភ្នំពេញនិងទៅកាន់មុខប្រាសាទអង្គរវត្តនៅខេត្តសៀមរាបចាចង់ដឹងថាតើបទអត្ថាធិប្បាយនយោបាយរបស់លោកពេជ្រសុវណ្ណមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅនៅថ្ងៃទី10ខែធ្នូឆ្នាំ2013ខាងមុខនេះគណៈបកសង្គ្រោះជាតិក្រុមអង្គការសង្គមស៊ីវិលនិងសាលារាជធានីភ្នំពេញបានប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិចំនួន4កន្លែងផ្សេងៗគ្នាគណៈបកសង្គ្រោះជាតិរៀបចំនៅទីលានប្រជាធិបតេយ្យក្រុមអង្គការសង្គមស៊ីវិលប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិនៅបរិវេណវត្តភ្នំរដ្ឋាភិបាលខុសច្បាប់ដែលដឹកនាំដោយលោកហ៊ុនសែនរៀបចំនៅកោះពេជ្រសាលារាជធានីភ្នំពេញនៅស្តាតអូឡ িম্পিক គណៈបកសង្គ្រោះជាតិបានរៀបចំគម្រោងផែនការហើយក្បួនទ្រង់ទ្រាយធំមួយដែលពុំធ្លាប់មានពីមុនមកទៅកាន់រដ្ឋសភាជាតិនៅភ្នំពេញនិងទៅកាន់មុខប្រាសាទអង្គរវត្តនៅលើទឹកដីខេត្តសៀមរាបនៅថ្ងៃទី10ខែធ្នូឆ្នាំ2013ជាការប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិលើកទី65ដោយមានប្រជាពលរដ្ឋជាម្ចាស់ស្នោតចូលរួមរាប់ម៉ឺននាក់ការដង្ហែក្បួនធ្វើឡើងនៅក្នុងគោលបំណងសំខាន់ៗចំនួន3គឺទី1ទាមទារឲ្យមានការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យពិតប្រាកដនិងទី2ទាមទារឲ្យអាជ្ញាធរបញ្ឈប់ការប្រើអំពើហិង្សាវាយបង្ក្រាបទៅលើប្រជារាស្ត្រស្លូតត្រង់ឬបាតកម្មនិងទាមទារឲ្យមានការស្វែងរកជនដៃដល់ដែលបាញ់សម្លាប់ប្រជាពលរដ្ឋស្លូតត្រង់នៅក្បាលខ្នល់និងនៅមុខវត្តស្ទឹងមានជ័យទៅដាក់ទោសហើយចំណុចទី3គឺការទាមទារបង្ហាញការពិតនិងការផ្ដល់យុត្តិធម៌ជូនប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតតាមកម្មវិធីដែលគ្រោងទុកនៅក្នុងរាជធានីភ្នំពេញគណៈបកសង្គ្រោះជាតិដោយមានការចូលរួមពីម្ចាស់ឆ្នោតរាប់ពាន់នាក់ក្រុងរៀបចំហែក្បួនទ្រង់ទ្រាយធំមុខព្រួយចំនួន3គឺកាន់រដ្ឋសភាជាតិក្បួនទី1ដឹកនាំដោយលោកសំរងស៊ីចេញពីស្នាក់ការកណ្ដាលរបស់គណៈបកសង្គ្រោះជាតិនៅចាក់អង្រែលើខណ្ឌមានជ័យតាមបណ្ដោយផ្លូវជាតិលេខ2ទី2ក្បួនដឹកនាំដោយលោកកឹមសុខាចេញដំណើរពីសួនច្បារខាងជើងស្ពានអាកាសពេទ្យលោកសង្ឃទៅកាន់រដ្ឋសភាជាតិដោយមានប្រជាពលរដ្ឋនិងព្រះសង្ឃចូលរួមយ៉ាងកក្រឹកកក្រែងនិងក្បួនទី3ត្រូវចេញដំណើរពីចំណុចសួនច្បារឃ្លាំងសាំងសូគីមិចតាមបណ្ដោយផ្លូវជាតិលេខ5មកកាន់រដ្ឋសភាជាតិតាមបណ្ដោយដងផ្លូវមាត់ទន្លេក្បួនធំទាំង3របស់គណៈបកសង្គ្រោះជាតិដែលដង្ហែពីទីតាំងដោយបានរៀបរាប់ខាងដើមនេះឆ្ពោះទៅកាន់រដ្ឋសភាជាតិអាចបង្កើនចំនួនមនុស្សចូលរួមមិនតិចជាង30ម៉ឺននាក់ទេទន្ទឹមពេលដែលវិបត្តិសង្គមកើតឡើងកាន់តែច្រើនឡើងធ្វើឲ្យប្រជារាស្ត្រទូទៅកាន់តែអស់ជំនឿទុកចិត្តទៅលើលោកហ៊ុនសែនដែលគ្មានសមត្ថភាពនៅក្នុងការដឹកនាំនិងខ្វះភាពទទួលខុសត្រូវនៅក្នុងការដោះស្រាយបញ្ហាទាំងអស់នេះសម្រាប់កម្មវិធីនៅក្នុងខេត្តសៀមរាបឯណោះវិញនឹងមានការប្រមូលផ្ដុំគ្នានៅបរិវេណអង្គរភ្ជុងយូនឹងមានគម្រោងហែក្បួនទៅកាន់ប្រាសាទអង្គរវត្តនិងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាអាជ្ញាធរបានយល់ព្រមឲ្យគណៈបកសង្គ្រោះជាតិប្រមូលផ្ដុំគ្នាប៉ុន្តែមិនអនុញ្ញាតឲ្យមានការហែក្បួនតាមដងផ្លូវនោះទេជាពិសេសជាការហែក្បួនទៅកាន់ប្រាសាទអង្គរវត្តយ៉ាងណាក៏ដោយទឹកចិត្តដ៏ផុសផុលរបស់ប្រជារាស្ត្រខ្មែរច្បាស់ណាស់ថាគ្មានអ្វីដែលរារាំងពួកគាត់មិនឲ្យនាំគ្នាដើរដង្ហែក្បួនបាននោះទេដោយដែលមន្ត្រីគណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាការធ្វើមហាបាតកម្មរបស់យើងមិនអាចជួបជុំគ្នានៅតែមួយកន្លែងនោះទេគឺត្រូវតែមានការហែក្បួនហើយក៏បានច្រានចោលចំពោះលក្ខខណ្ឌរបស់អាជ្ញាធរខេត្តសៀមរាបដែលហាមមិនឲ្យមានការដង្ហែក្បួនផងដែរតំណាងរាជគណៈបកសង្គ្រោះជាតិប្រចាំខេត្តសៀមរាបបានបញ្ជាក់ថាយើងច្រានចោលនៅលក្ខខណ្ឌដែលអាជ្ញាធរមិនឲ្យដើរហែក្បួនពីព្រោះបាតកម្មយើងមិនអាចជួបជុំគ្នានៅមួយកន្លែងបាននោះទេប្រសិនបើគ្មានការបង្ហាញដូចជាការកកស្ទះចរាចរណ៍ទីនោះយើងនឹងហែក្បួនទៅកាន់ប្រាសាទអង្គរវត្តព្រោះប្រាសាទអង្គរវត្តគឺជាកន្លែងដែលប្រជាពលរដ្ឋគោរពបូជាហើយជានិមិត្តរូបនៃជាតិរបស់យើងចង់ចូលទៅគោរពបេតិកភណ្ឌរបស់យើងបើតាមការបញ្ជាក់របស់តំណាងរាជគណៈបកសង្គ្រោះជាតិប្រចាំខេត្តសៀមរាបបានឲ្យដឹងថាការជួបជុំគ្នានៅបរិវេណអង្គរភ្ជុងយូនឹងមានការសម្ដែងមតិរបស់ប្រជាពលរដ្ឋជាម្ចាស់ឆ្នោតនៅទីនោះហើយក៏មានសេចក្តីថ្លែងការណ៍ទៅកាន់ជនរួមជាតិពីសំណាក់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិហើយបន្ទាប់មកក៏មានការហែកក្បួនឆ្លងកាត់ផ្សារមួយចំនួននៅកណ្ដាលក្រុងសៀមរាប
ទៅឈប់នៅមុខអាស្រមព្រះអង្គជ័យព្រះអង្គចោមទួលមុខព្រះរាជដំណាក់ដើម្បីរៀបចំពិធីបួងសួងនិងចុងបញ្ចប់ក្បួនដង្ហែនិងវិលត្រឡប់ទៅកាន់បរិវេណអង្គរភ្ជុងយូវិញដើម្បីរំសាយនៅទីនោះតាមកម្មវិធីដែលគ្រោងទុកគឺការដង្ហែទ្រង់ទ្រាយធំនៅខេត្តសៀមរាបនៅក្នុងរាជធានីភ្នំពេញសម្រាប់ថ្ងៃទី10ខាងមុខនេះនឹងដឹកនាំដោយផ្ទាល់ពីសំណាក់លោកសំរងស៊ីនិងលោកកឹមសុខាផងដែរដែលគេរំពឹងទុកថាមានប្រជាពលរដ្ឋរាប់ម៉ឺននាក់ចូលរួមក្នុងការដង្ហែទ្រង់ទ្រាយធំដើម្បីទាមទារបង្កើតឲ្យមានគណៈកម្មការឯករាជ្យស្វែងរកការពិតនៃការលួចបន្លំសន្លឹកឆ្នោតដើម្បីផ្ដល់ភាពយុត្តិធម៌ជូនពលរដ្ឋជាម្ចាស់ឆ្នោតក៏ដូចជាការទាមទារឲ្យវែកមុខឃាតករដៃឆៅនិងអ្នកបញ្ជាពីក្រោយខ្នងនៅក្នុងហេតុការណ៍បាញ់ប្រហារបណ្ដាឲ្យជនស្លូតត្រង់ស្លាប់និងរងរបួសក្នុងការបង្ក្រាបដោយហិង្សានៅមុខវត្តស្ទឹងមានជ័យនិងនៅស្ពានអាកាសក្បាលខ្នល់ការដង្ហែក្បួនធំទាំងនេះនៅខេត្តសៀមរាបនិងរាជធានីភ្នំពេញក៏នឹងមានការទាមទារឲ្យមានការគោរពសិទ្ធិមនុស្សដោយពិតប្រាកដបូករួមជាមួយនឹងការអនុវត្តឲ្យបានត្រឹមត្រូវតាមលទ្ធិប្រជាធិបតេយ្យសេរីពហុបកដោយមានចែងនិងធានានៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23ខែតុលានិងរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជារបស់ប្រទេសកម្ពុជាផងដែរប្រជាពលរដ្ឋរស់នៅបណ្ដាខេត្តនានាបានត្រៀមខ្លួនរួចជាស្រេចអស់ហើយនៅក្នុងការចូលរួមធ្វើមហាបាតកម្មជាមួយនឹងគណៈបកសង្គ្រោះជាតិទាំងនៅក្នុងរាជធានីភ្នំពេញនិងនៅលើទឹកដីអង្គរសៀមរាបហើយលោកសំរងស៊ីបានអំពាវនាវសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់នាំគ្នាចូលរួមធ្វើមហាបាតកម្មទ្រង់ទ្រាយធំលើកទី4នេះឲ្យបានកាន់តែច្រើនឡើងហើយបើតាមការលើកឡើងរបស់លោកកឹមសុខាយ៉ាងហោចណាស់ក៏មានប្រជាពលរដ្ឋ30ម៉ឺននាក់នឹងចូលរួមក្នុងពិធីហែក្បួនបាតកម្មអហិង្សានៅថ្ងៃទី10ខែធ្នូផងដែរសន្ទុះភពផលរបស់ប្រជាពលរដ្ឋទូទៅដែលគាំទ្រគណៈបកសង្គ្រោះជាតិនិងចង់បានភាពយុត្តិធម៌ពិតប្រាកដបានคล้ายទៅជាសារនយោបាយដ៏សំខាន់មួយបញ្ជាក់ប្រាប់ក្រុមអ្នកក្រាញអំណាចថាប្រជាពលរដ្ឋខ្មែរបានភ្ញាក់រលឹកចង់ផ្លាស់ប្ដូរជីវភាពថ្មីចង់បានមេដឹកនាំដែលចេះគិតគូរពីជោគវាសនាប្រទេសជាតិនិងមានឆន្ទៈពិតប្រាកដនៅក្នុងការដោះស្រាយបញ្ហាជាតិសំខាន់ៗដើម្បីលើកស្ទួយជីវភាពរស់នៅរបស់ប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈប្រជារាស្ត្រខ្មែរដែលបានលះបង់យ៉ាងធំទាំងពេលវេលាធនធាននិងសេចក្តីសុខផ្ទាល់ខ្លួនមកចូលរួមធ្វើមហាបាតកម្មដែលរៀបចំដោយគណៈបកសង្គ្រោះជាតិចំនួន3លើករួចមកហើយទទួលបានជោគជ័យជាផ្លែផ្កាជាបន្តបន្ទាប់ដូច្នេះមហាបាតកម្មលើកទី4ដែលមានការហែក្បួនទ្រង់ទ្រាយធំនៅរាជធានីភ្នំពេញនិងខេត្តសៀមរាបនាថ្ងៃទី10ខែធ្នូនេះអាចចាត់ទុកជាជំហានមួយឆ្ពោះទៅកាន់ជោគជ័យជាប្រវត្តិសាស្ត្រនៅក្នុងការស្វែងរកការពិតនិងយុត្តិធម៌ជូនប្រជារាស្ត្រនិងជាម្ចាស់ឆ្នោតហើយគង់តែថ្ងៃណាមួយតស៊ូព្យាយាមរបស់បងប្អូនជនរួមជាតិខ្មែរបានសម្រេចគោលដៅដែលគ្រប់គ្នាចង់បាននោះគឺការផ្លាស់ប្ដូរដោយសន្តិវិធីតាមរយៈការធ្វើពលិកម្មរបស់ប្រជារាស្ត្រខ្មែរទូទៅដើម្បីសិទ្ធិសេរីភាពនិងយុត្តិធម៌សង្គមព្រះសង្ឃនិងសកម្មជនអង្គការសង្គមស៊ីវិលរាប់រយនាក់បាននាំគ្នាហែក្បួនតាំងពីថ្ងៃទី1ខែធ្នូចូលមករាជធានីភ្នំពេញឲ្យបានមុនថ្ងៃទី10ធ្នូដើម្បីប្រារព្ធពិធីជួបជុំគ្នាដ៏ធំមួយនៅមុខរដ្ឋសភាដើម្បីប្រឆាំងការតវ៉ាលួចបន្លំសន្លឹកឆ្នោតការរំលោភសិទ្ធិមនុស្សនិងការបណ្តេញចេញដោយបង្ខំដោយមានគម្រោងនាំយកញត្តិដាក់ជូនបេក្ខជនតំណាងរាស្ត្រដែលជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជានៅវិមុខវិមានរដ្ឋសភាជាតិប៉ុន្តែក្បួនដង្ហែនេះជាឧបសគ្គជាច្រើនដូចជាអាជ្ញាធរអ្នកកាន់អំណាចបានដាក់សម្ពាធទៅព្រះសង្ឃឲ្យបិទរបងវត្តរារាំងមិនឲ្យព្រះសង្ឃនិងប្រជាពលរដ្ឋដែលចូលរួមធ្វើធម្មយាត្រាសិទ្ធិយាត្រាចូលសម្រាកនៅពេលយប់នោះទេរឿងរ៉ាវដែលគួរឲ្យស្អប់ខ្ពើមបំផុតនោះគឺអ្នកកាន់អំណាចបានរំខានគ្រប់បែបគ្រប់យ៉ាងដល់ក្រុមអ្នកដើរធម្មយាត្រាសិទ្ធិយាត្រាទៅតឹងទឹះបើទោះបីជាការដង្ហែក្បួននោះធ្វើឡើងដោយសន្តិវិធីនិងមានសណ្ដាប់ធ្នាប់ដើម្បីផលប្រយោជន៍រួមក៏ដោយហើយបញ្ហានេះនាំឲ្យសាធារណមតិជាតិនិងអន្តរជាតិរិះគន់ក្រុមអ្នកកាន់អំណាចប្រើអំពើបំពានទៅលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋកាន់តែខ្លាំងឡើងប្រជាពលរដ្ឋខ្មែរជាម្ចាស់ឆ្នោតបានបញ្ជាក់យ៉ាងច្បាស់ថាពួកគាត់មិនអាចតស៊ូទ្រាំរស់នៅក្រោមការដឹកនាំមិនត្រឹមត្រូវរបស់លោកហ៊ុនសែនដែលលួចបន្លំសន្លឹកឆ្នោតរយៈពេលមួយអាណត្តិទៀតនោះទេដូច្នេះហើយបានជាប្រជារាស្ត្រខ្មែរមិនពេញចិត្តចំពោះលទ្ធផលនៃការបោះឆ្នោតខ្លែងបន្លំនាំគ្នាមកចូលរួមធ្វើមហាបាតកម្មជាមួយនឹងគណៈបកសង្គ្រោះជាតិយ៉ាងសន្ធឹកសន្ធាប់គ្មានអ្វីអាចរារាំងបានឡើយស្ថានភាពសំខាន់ចំនួន3សុទ្ធសឹងជាឧបសគ្គរារាំងមិនឲ្យលោក
ហ៊ុនសែនក្រាញអំណាចតទៅទៀតបានឡើយគឺទី1រដ្ឋាភិបាលនិងរដ្ឋសភាឯកបៈមិនបានទទួលការទទួលស្គាល់និងការគាំទ្រពេញទំហឹងពីសំណាក់សមាគមអន្តរជាតិដោយដែលយើងបានមើលឃើញយ៉ាងច្បាស់ថាបណ្ដាប្រទេសមហាអំណាចធំៗកំពុងតែដាក់ការទាមទារឲ្យស៊ើបអង្កេតដោះស្រាយភាពមិនប្រក្រតីនៃការលួចបន្លំសន្លឹកឆ្នោតទី2ទឹកចិត្តដ៏ផុសផុលរបស់ប្រជាពលរដ្ឋខ្មែរដែលចង់ផ្លាស់ប្ដូរនិងធ្វើបាតកម្មទាមទាររកយុត្តិធម៌គ្មានអ្វីអាចរារាំងបានឡើយទោះជាមានការបំផិតបំភ័យគំរាមកំហែងបែបណាក៏ដោយហើយចំណុចទី3វិធានការកែតម្រង់របស់លោកហ៊ុនសែនទៅមុខអត់រួចព្រោះការបដិញ្ញាកែតម្រង់នោះធ្វើឡើងរៀងរាល់ឆ្នាំរៀងរាល់អាណត្តិប៉ុន្តែមិនមានឃើញជាសាច់ការអ្វីទាំងអស់ចាលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កិច្ចពិភាក្សារបស់លោកអិតសុខាដែលជាអ្នកសម្របសម្រួលជាមួយនឹងលោកកែមលីអ្នកស្រាវជ្រាវអភិវឌ្ឍសង្គមស្ដីអំពីថាតើប្រជាពលរដ្ឋត្រូវដឹងគុណរដ្ឋាភិបាលលោកហ៊ុនសែនឬរដ្ឋាភិបាលលោកហ៊ុនសែនត្រូវដឹងគុណប្រជាពលរដ្ឋវិញចាចង់ដឹងថាតើកិច្ចពិភាក្សារបស់លោកអិតសុខាមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅខ្ញុំបកករណាសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គម្ដងទៀតនិងសូមគោរពជម្រាបសួរអស់លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីបាទនៅក្នុងកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះគឺបានផ្ដល់កិត្តិយសពីលោកកែមលីជាអ្នកស្រាវជ្រាវអភិវឌ្ឍសង្គមមកធ្វើការពិភាក្សាសារជាថ្មីម្ដងទៀតហើយទាក់ទងទៅនឹងប្រធានបទនៅថ្ងៃនេះយើងលើកអំពីថាតើប្រជាពលរដ្ឋត្រូវដឹងគុណរដ្ឋាភិបាលរបស់លោកហ៊ុនសែនឬក៏រដ្ឋាភិបាលរបស់លោកហ៊ុនសែនត្រូវដឹងគុណប្រជាពលរដ្ឋទៅវិញដើម្បីយើងមកធ្វើការពិភាក្សាជម្រាបជូនអស់លោកអ្នកស្ដាប់ថាតើហេតុអីបានជាលើកយកប្រធានបទនេះយកមកជម្រាបជូនឥឡូវនេះវាគ្មិនរបស់យើងមានលោកកែមលីហើយមួយរូបទៀតលោកម៉ៅសុផលក៏រងចាំសួរជាសំណួរផងដែរទាក់ទងទៅនឹងប្រធានបទខាងលើនេះដូច្នេះខ្ញុំសូមជម្រាបសួរតាមដងលោកកែមលីបាទសូមជម្រាបសួរបាទហើយសូមជម្រាបសួរលោកម៉ៅសុផលបាទសូមជម្រាបសួរបាទជាកិច្ចចាប់ផ្ដើមសូមផ្ដល់ឱកាសទៅលោកកែមលីទាក់ទងទៅនឹងថាប្រធានបទរបស់យើងនិយាយពីថាតើប្រជាពលរដ្ឋនឹងត្រូវដឹងគុណរដ្ឋាភិបាលរបស់លោកហ៊ុនសែនឬមួយក៏រដ្ឋាភិបាលរបស់លោកហ៊ុនសែនដែលជាប់3-4អាណត្តិមកហើយនេះត្រូវដឹងគុណប្រជាពលរដ្ឋទៅវិញចំណុចនេះថាលោកមានការវិភាគបែបណាដែរបាទជាទូទៅដូចជាទស្សនវិជ្ជាក៏ដូចជាការអនុវត្តជាក់ស្ដែងនៅបណ្ដាប្រទេសមួយចំនួននៅលើសកលលោកជាពិសេសគឺប្រទេសប្រជាធិបតេយ្យគឺគេចាត់ទុកប្រជាពលរដ្ឋជាធំប្រជាពលរដ្ឋជាអ្នកមានអំណាចប្រជាពលរដ្ឋជាអ្នកដែលធ្វើសេចក្តីសម្រេចចិត្តលើវាសនាប្រទេសជាតិរបស់ខ្លួនអញ្ចឹងជាការពិតមិនមានអ្នកណាត្រូវដឹងគុណអ្នកណាទេពីព្រោះម្នាក់ជាកាតព្វកិច្ចនៅពេលដែលប្រជាពលរដ្ឋតែងតាំងអ្នកណាម្នាក់ធ្វើជាតំណាងរាស្ត្រធ្វើជានាយករដ្ឋមន្ត្រីធ្វើជាចៅហ្វាយខេត្តឧទាហរណ៍គឺអ្នកនោះមានកាតព្វកិច្ចគេហៅថាមាន term reference របស់ខ្លួនមានមុខងារនិងភារកិច្ចในការទទួលខុសត្រូវរបស់ខ្លួនថាធ្វើជានាយករដ្ឋមន្ត្រីធ្វើកិច្ចការស្អីខ្លះធ្វើជាចៅហ្វាយខេត្តកិច្ចការអីខ្លះនិងធ្វើជាតំណាងរាស្ត្រកិច្ចការខ្លះខ្ញុំឧទាហរណ៍តួនាទីរបស់អ្នកតំណាងរាស្ត្រគឺទី1គឺតាក់តែងច្បាស់លាស់តែម្ដងឲ្យច្បាប់នឹងសមស្របជាស្តង់ដារអន្តរជាតិឲ្យច្បាប់នឹងឆ្លុះបញ្ចាំងនៅផលប្រយោជន៍ប្រជាពលរដ្ឋជាធំជាផលប្រយោជន៍រួមតែម្ដងទី2គាត់តាមដានលើការអនុវត្តច្បាប់របស់រដ្ឋាភិបាលបើសិនជារដ្ឋាភិបាលអនុវត្តច្បាប់មិនបានត្រឹមត្រូវមិនពិតប្រាកដទេគាត់តោងហៅរដ្ឋាភិបាលនឹងមកសួរថាហេតុអីបានអ្នកឯងមិនអនុវត្តតាមច្បាប់តាមផែនការជាយុទ្ធសាស្ត្រអីជាដើមទី3គឺទូនីតិរបស់គាត់ធ្វើជាតំណាងឲ្យប្រជាពលរដ្ឋមានទុកសោកកន្លែងណាបុរីកេឡាបឹងកក់ខេត្តកំពង់ស្ពឺព្រៃឡង់រតនគិរីមណ្ឌលគិរីជនជាតិដើមភាគតិចអ្នកក្រីក្រអ្នករងគ្រោះនឹងគឺគាត់ធ្វើជាតំណាងនៅពេលដែលប្រជាពលរដ្ឋប្តឹងមកយើងគឺយើងធ្វើជាតំណាងក្នុងការប្តឹងផ្ដាល់ទៅរដ្ឋាភិបាលក្នុងការប្តឹងផ្ដាល់ទៅតុលាការនៅពេលដែលប្រជាពលរដ្ឋធ្វើបាតកម្មកោតកម្មយើងត្រូវធ្វើជាតំណាងទៅជួយស្ដាប់សម្លេងរបស់គាត់ទៅជួយមើលរបស់គាត់អាហ្នឹងដែលជាកាតព្វកិច្ចរបស់អ្នកតំណាងរាស្ត្រខ្ញុំឧទាហរណ៍មួយទៀតតំណាងរាស្ត្រមានតួនាទីចោះសួរសុខទុក្ខប្រជាពលរដ្ឋសួរសុខទុក្ខប្រជាពលរដ្ឋហ្នឹងមិនមែនចែកអំណោយទេមិនមែនផ្ដល់ការឧបត្ថម្ភទេគឺសួរថាតើបញ្ហាប្រជាពលរដ្ឋក្នុងភូមិក្នុងឃុំនឹងមានអីខ្លះហើយអ្នកតំណាងរាស្ត្ររកអ្នកជំនាញទៅធ្វើការសិក្សាស្រាវជ្រាវលើបញ្ហាដែលជាអតិភិបនានានឹងដើម្បីយកបញ្ហានឹងមកចងក្រងទិន្នន័យដែលជាលក្ខណៈវិទ្យាសាស្ត្ររៀបចំជាច្បាប់
រៀបចំជាគោលនយោបាយឬមួយក៏វាមាននៅក្នុងច្បាប់គោលនយោបាយហើយប្រាប់ទៅដល់រដ្ឋាភិបាលឲ្យគាត់អនុវត្តឆ្លើយតបទៅនឹងសេចក្តីត្រូវការឬក៏បញ្ហារបស់ប្រជាពលរដ្ឋនឹងអាហ្នឹងក្នុងនាមជាតំណាងរាស្ត្រអញ្ចឹងអត់មានប្រជាពលរដ្ឋឯណាដែលត្រូវដឹងគុណតំណាងរាស្ត្រទេហើយយើងខុសឆ្គងសម្បើមណាស់ដែលប្រជាពលរដ្ឋទទួលការឧបត្ថម្ភពីតំណាងរាស្ត្រចុះសួរសុខទុក្ខពីតំណាងរាស្ត្រហើយបណ្ដៅប្រជាពលរដ្ឋឲ្យដឹងគុណឲ្យនឹកកុំភ្លេចគុណអានឹងគឺជាកំហុសឆ្គងធំណាស់ក្នុងនាមជារដ្ឋាភិបាលក៏ចឹងដែរគឺជាយន្តការប្រតិបត្តិហើយជា steel brand បើយន្តការប្រតិបត្តិហ្នឹងគឺផ្ដល់សេវាសាធារណៈទៅដល់ប្រជាពលរដ្ឋគ្រប់បែបយ៉ាងឧទាហរណ៍ដូចជាផ្ដល់ប៉ាសពតដូចជាផ្ដល់អត្តសញ្ញាណប័ណ្ណផ្ដល់ការអនុទានសម្រាប់ឲ្យសហគមន៍ប្រជាពលរដ្ឋនឹងធ្វើជាសហគ្រាសខ្នាតតូចខ្នាតមធ្យមបម្រើប្រជាពលរដ្ឋតាមរយៈខ្ចីលុយដែលអសភាអនុម័តហើយឬក៏កិច្ចការការទូតឬក៏កិច្ចការនានាដែលត្រូវសាងសង់ជាហេដ្ឋារចនាសម្ព័ន្ធរូបវន្តខាងផ្នែកសេដ្ឋកិច្ចក្តីខាងផ្នែកសង្គមកិច្ចក្តីខាងផ្នែករដ្ឋបាលសាធារណៈក្តីបរិស្ថានសន្តិសុខអីទាំងឡាយនេះគឺជាកាតព្វកិច្ចរបស់សមត្ថកិច្ចរដ្ឋាភិបាលហើយសភាជាកាតព្វកិច្ចតាមដានមើលការផ្ដល់សេវារបៀបហ្នឹងអញ្ចឹងអត់មានអ្នកណាដែលត្រូវទៅអរគុណគេទេហើយខុសឆ្គងធំណាស់ដែលសង់ស្ពានមួយសង់សាលារៀនមួយតាក់តែងជាចម្រៀងតាក់តែងជាកំណាព្យតាក់តែងជាល្ខោនឲ្យប្រជាពលរដ្ឋដឹងគុណអ្នកនេះដឹងគុណអ្នកនោះដឹងគុណនាយករដ្ឋមន្ត្រីដឹងគុណរដ្ឋមន្ត្រីដឹងគុណអ្នកមុខអ្នកការខុសធ្ងន់ណាស់ពីពួកយើងបំពេញកាតព្វកិច្ចហើយបំពេញកាតព្វកិច្ចហ្នឹងបំពេញបានឬក៏មិនបានទៅទៀតតាមពិតប្រជាពលរដ្ឋឬក៏តំណាងរាស្ត្រទៅតាមដានប្រសិនបើគាត់បំពេញកាតព្វកិច្ចមិនបានល្អធ្វើផ្លូវមិនមានគុណភាពចំណាយលុយច្រើនក្នុងការជួសជុលតាមពិតប្រជាពលរដ្ឋត្រូវត្រួតពិនិត្យត្រូវផ្ដល់ការតិចទៀនទៅដល់គាត់មិនមែនផ្ដល់ការកោតសរសើរទេអាហ្នឹងឯងដែលជាកាតព្វកិច្ចរបស់អ្នកតំណាងរាស្ត្រសួរថាអ្នកតំណាងរាស្ត្រនិងរដ្ឋាភិបាលត្រូវដឹងគុណប្រជាពលរដ្ឋទេបានន័យថាប្រជាពលរដ្ឋជាធំប្រជាពលរដ្ឋជាអ្នកធ្វើសេចក្តីសម្រេចចិត្តតាមពិតអ្នកទាំងអស់នោះត្រូវដឹងគុណប្រជាពលរដ្ឋនៅពេលដែលប្រជាពលរដ្ឋផ្ដល់សេចក្តីទុកចិត្តទៅដល់អ្នកតំណាងរាស្ត្រផ្ដល់សេចក្តីទុកចិត្តទៅដល់រដ្ឋាភិបាលផ្ដល់សេវាសាធារណៈទៅដល់ប្រជាពលរដ្ឋនេះហ្នឹងប៉ុន្តែប្រជាពលរដ្ឋក៏មានទួនាទីដែរមានកាតព្វកិច្ចរបស់ខ្លួនដែរគេហៅថា rights holder ខាងអ្នកផ្ដល់សេវាគេហៅថា duty bearer rights holder នឹងមានទួនាទីចូលរួមតែម្ដងចូលរួមនឹងមិនមែនចូលរួមរបៀប passive ទេបានន័យថាមិនមែនចូលរួមរបៀបអកម្មទេហើយក៏មិនត្រឹមតែចូលរួមរបៀប active ដែរមិនត្រឹមតែចូលរួមរបៀបសកម្មដែរគឺចូលរួមជាដៃគូនៅក្នុងការសម្រេចចិត្តទាំងការអនុវត្តផែនការអភិវឌ្ឍឃុំសង្កាត់ទាំងការអនុវត្តផែនការអភិវឌ្ឍសេដ្ឋកិច្ចគ្រួសារទាំងការអនុវត្តផែនការជាតិហើយប្រជាពលរដ្ឋត្រូវចូលរួមទាំង3ជំហានហ្នឹងឧទាហរណ៍ថាចូលរួមក្នុងការតាក់តែងគោលនយោបាយតាក់តែងច្បាប់មានតំណាងប្រជាពលរដ្ឋមានកិច្ចប្រជុំពិភាក្សាពិគ្រោះយោបល់មួយប្រជាពលរដ្ឋដើម្បីរៀបចំច្បាប់គោលនយោបាយគោលការណ៍ណែនាំឬក៏សេចក្តីសម្រេចណាមួយនៅពេលដែលបានយកមកអនុវត្តប្រជាពលរដ្ឋចូលរួមអនុវត្តទៀតគឺមានន័យថាការផ្ដល់សេវាសាធារណៈទាំងឡាយហ្នឹងប្រជាពលរដ្ឋអាចចូលរួមអនុវត្តទទួលសេវាផងនិងអនុវត្តផងនៅក្នុងកិច្ចការអនុវត្តនេះប្រជាពលរដ្ឋចុងក្រោយគឺចូលរួមក្នុងការតាមដានត្រួតពិនិត្យការអនុវត្តរបស់រដ្ឋាភិបាលត្រួតពិនិត្យការអនុវត្តរបស់អ្នកផ្ដល់សេវាឧទាហរណ៍ថានៅក្នុងមន្ទីរពេទ្យមួយគេត្រូវបង្កើតក្រុមគ្រប់គ្រងមន្ទីរពេទ្យនៅមណ្ឌលសុខភាពមួយគេបង្កើតក្រុមគ្រប់គ្រងមណ្ឌលសុខភាពដែលមានតំណាងប្រជាពលរដ្ឋជាសមាជិកជាភ្នែកជាច្រមុះក្នុងការតាមដានបើសិនជាមន្ទីរពេទ្យមណ្ឌលសុខភាពនឹងផ្ដល់សេវាឲ្យប្រជាពលរដ្ឋមិនមានគុណភាពប្រជាពលរដ្ឋនឹងត្រូវធ្វើការតិចទៀនសេវាហ្នឹងហើយទៅជម្រាបដល់ប្រជាពលរដ្ឋខ្លួនឯងដែលជាតំណាងនោះមកទៀតឧទាហរណ៍សាលារៀនមួយបើសិនជាគ្រូបង្រៀនមិនបានត្រឹមត្រូវព្រោះស៊ីប្រាក់ខែប្រជាពលរដ្ឋសាកលវិទ្យាល័យអនុវិទ្យាល័យវិទ្យាល័យឬក៏បឋមសិក្សាគឺគេមានសមាគមមេដាបេដាសិស្សគេហៅ Parental Association ឬមួយគណៈគ្រប់គ្រងសាលាហ្នឹងគេហៅថា School Management Committee នៅក្នុងហ្នឹងគឺតំណាងប្រជាពលរដ្ឋត្រូវដើរតួនាទីតាមដាននិងត្រួតពិនិត្យគឺឲ្យមានគណនេយ្យភាពឲ្យមានតម្លាភាពហើយធ្វើម៉េចឲ្យសេវាទាំងឡាយហ្នឹងមានគុណភាពអាហ្នឹងហើយដែលខ្ញុំចង់និយាយថាมันមានប្រជាពលរដ្ឋណាដែលត្រូវដឹងគុណរដ្ឋាភិបាលឬមួយក៏រដ្ឋសភាទេហើយក៏រដ្ឋាភិបាលនិងរដ្ឋសភាក៏គាត់មានតួនាទីរបស់គាត់ដើម្បីផ្ដល់សេវាប្រកបដោយគុណភាពខ្ពស់និងមានប្រសិទ្ធភាពខ្ពស់
មានគណនេយ្យភាពមានតម្លាភាពសម្រាប់ដល់ប្រជាពលរដ្ឋផងដែរតាមពិតខ្ញុំធ្លាប់ស្ដាប់លោកនាយករដ្ឋមន្ត្រីគាត់ថាគាត់ទទួលខុសត្រូវតែរដ្ឋសភាទេជាកំហុសឆ្គងធំណាស់គេនិយាយអំពី accountability ការទទួលខុសត្រូវទំនួលខុសត្រូវទី1គឺទទួលខុសត្រូវខាងលើគឺរដ្ឋសភាទី2ទទួលខុសត្រូវខាងក្រោមគឺប្រជាពលរដ្ឋទី3ទទួលខុសត្រូវទៅជំហានបានន័យថាជាដៃគូអភិវឌ្ឍអ្នកពាក់ព័ន្ធទាំងឡាយអញ្ចឹងក្នុងការដែលអនុវត្តមួយឬក៏អ្នកអនុវត្តមួយត្រូវមានការទទួលខុសត្រូវគ្រប់ជ្រុងជ្រោយបានខាងលើខាងក្រោមនិងជំហានអាហ្នឹងឯងបានយើងអាចទៅជែកគ្នាបានអំពីទំនួលខុសត្រូវរវាងប្រជាពលរដ្ឋទំនួលខុសត្រូវរបស់អ្នកផ្ដល់សេវាឬមួយក៏អ្នកដែលមានសមត្ថកិច្ចនៅក្នុងរដ្ឋសភានិងរាជរដ្ឋាភិបាលខ្ញុំសូមសង្ខេបអរគុណលោកកណ្ដីដែលបានធ្វើសេចក្តីសង្ខេបអំពីទូនទីរបស់អ្នកតំណាងរាស្ត្រហើយនឹងកាតព្វកិច្ចរបស់ប្រជាពលរដ្ឋដែលត្រូវតែចូលរួមខ្លំមើលអំពីការអនុវត្តច្បាប់នេះផងប៉ុន្តែបើយើងមើលពីសង្គមសពថ្ងៃហ្នឹងឃើញការចេះដឹងរបស់ពលរដ្ឋហ្នឹងដូចមានកម្រិតដូច្នេះអ្នកនយោបាយជាពិសេសទៅផ្ដោតលើរដ្ឋាភិបាលហ្នឹងគាត់ធ្វើអីដូចជាបិទបាំងនៅព័ត៌មានមិនបង្ហាញឲ្យឃើញទូលំទូលាយដូចជាការអភិវឌ្ឍអីផ្សេងអញ្ចឹងគាត់មិនបើកឲ្យទូលាយជួនកាលកន្លែងខ្លះក៏បើកទៅដឹងថាឧទាហរណ៍ធ្វើសម្បត្តិកំណើតមិនយកលុយធ្វើសម្បត្តិពីវិភាអីចឹងប៉ុន្តែមិនយកលុយធ្វើតញ្ញាណបានប៉ុន្តែទៅពេលដែលគាត់ទៅធ្វើកិច្ចការងារហ្នឹងទៅរដ្ឋអំណាចត្រូវយកថវិកាពីគាត់នោះទៅវិញដូច្នេះចំណុចកន្លែងហ្នឹងថាលោកវិភាគបែបណាដែរចំពោះរដ្ឋាភិបាលដែលគាត់មិនគិតពីថ្នាក់ក្រោមហើយដោយសារតែពលរដ្ឋខ្មែរយើងមួយចំនួនមានការយល់ដឹងនៅទៀតនៅឡើយសម្រាប់យល់ដឹងបាទនៅក្នុងស្ថានភាពបច្ចុប្បន្នបើយើងនិយាយអំពីអ្នកដែលមានអត្តសញ្ញាណប័ណ្ណឬក៏មានសម្បត្តិកំណើតក្មេងៗដែលមានសម្បត្តិកំណើតប្រហែលជា 95% ខ្ញុំធ្វើការសិក្សាច្រើនអំពីគម្រោងអភិបាលកិច្ចល្អដែលគ្រប់គ្រងដោយធនាគារពិភពលោកហើយនិង OSAID នៅប្រទេសអូស្ត្រាលីតាមរយៈមូលនិធិអាស៊ីហៅ Asia Foundation ប៉ុន្តែបើសិនជាលិខិតអាពាហ៍ពិពាហ៍វិញខ្មែរយើងមានក្រោម 50% ទេហើយជាពិសេសគឺលិខិតមរណភាពក្រោម 50% ទេអត់បាន 100% ទេអ្នកដែលមានប្លង់ដីប្លង់កម្មសិទ្ធិពេញលេញគឺមាន 28% ទេនៃប្រជាពលរដ្ឋអញ្ចឹងវានៅសល់ 72% ទៀតដែរប្រជាពលរដ្ឋអត់មានកន្លែងទាំងអស់ហ្នឹងហើយដែលសំណួរសួរថាតើកាតព្វកិច្ចយ៉ាងដូចម្តេចអាហ្នឹងគឺដោយសារតែទី1គឺច្បាប់យើងចែងថាអត់មានយកលុយហើយយកលុយក្នុងតម្លៃថោកក៏ប៉ុន្តែអ្នកទាំងអស់ហ្នឹងគឺមានការប្រព្រឹត្តអំពើពុករលួយដែលធ្វើឲ្យរាំងស្ទះដល់ប្រជាពលរដ្ឋដែលទទួលបានកម្មសិទ្ធិទាំងអស់ហ្នឹងអាហ្នឹងរឿងទី1រឿងទី2ដែលរាំងស្ទះទី2គឺការិយាល័យធិបតេយ្យតែម្ដងខ្ញុំសូមបញ្ជាក់ថាដូចជាប៉ាសពតប្រជាពលរដ្ឋនៅរតនគិរីមណ្ឌលគិរីឡើងមកធ្វើប៉ាសពតនៅភ្នំពេញកិច្ចការទាំងអស់ហ្នឹងអត់វិមជ្ឈការទៅដល់ស្នងការខេត្តទេអត់វិមជ្ឈការទៅដល់ប៉ូលីសប៉ុស្តិ៍ទេអត់វិមជ្ឈការទៅដល់ប៉ូលីសស្រុកទេតាមពិតត្រូវទៅដល់នោះទៅធ្វើឲ្យប្រជាពលរដ្ឋរបៀបហ្នឹងទៅថតទៅអីហ្នឹងហើយទី2សញ្ញេចឹងដែរសញ្ញេទៅដល់លើនោះអត់គ្រាន់តែសញ្ញេទៅស្នងការគ្រាន់តែសញ្ញេទៅប៉ូលីសប៉ុស្តិ៍ហ្នឹងគឺគ្រប់គ្រាន់ហើយអាហ្នឹងដែលយើងឃើញថាការិយាល័យធិបតេយ្យក៏ជាឧបសគ្គទី2ដែរអាហ្នឹងណាទី3យើងឃើញថាដោយសារតែរដ្ឋាភិបាលមិនបំពេញតួនាទីនិងភារកិច្ចហើយប្រជាពលរដ្ឋក៏អត់យល់អំពីតួនាទីនិងភារកិច្ចរបស់គាត់ឥឡូវចាប់ពីពេលនេះទៅពីឆ្នាំនេះទៅគឺប្រជាពលរដ្ឋម្នាក់ត្រូវយល់អំពីតួនាទីនិងភារកិច្ចថាតួនាទីនិងភារកិច្ចរបស់គាត់មិនត្រឹមតែចូលរួមដោយអកម្មទេគឺចូលរួមដោយសកម្មហើយមិនត្រឹមតែចូលរួមដោយសកម្មទេចូលរួមធ្វើជាដៃគូឬក៏ចូលរួមរហូតដល់ធ្វើសេចក្តីសម្រេចចិត្តទាំងស្រុងក្នុងកិច្ចការទាំងឡាយរបស់ភូមិឃុំប៉ុន្តែរបៀបដឹកនាំបច្ចុប្បន្នគេហៅថា highly centralized decision making ការធ្វើសេចក្តីសម្រេចតែនៅតែខាងលើណាមិនទទួលបានជោគជ័យទេអរគុណលោកម៉ាក់សផលមានជាសំណួរទេសូមជួយសួរទៅកាន់វាគ្មិនរបស់យើងបាទខ្ញុំមានសំណួរមួយទៅកាន់លោកបណ្ឌិតខ្ញុំចង់សួរថាតើយើងបង្កើតរដ្ឋាភិបាលឡើងដើម្បីអ្វីបាទមានតែមួយចំនួនហ្នឹងសិនបាទសូមជើញបាទជារួមនៅស្រុកខ្មែរប្រព័ន្ធបោះឆ្នោតជាប្រព័ន្ធសមាមាត្រគឺបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រហើយតំណាងរាស្ត្រគណៈបកណាដែលជាប់ឆ្នោតហ្នឹងផ្គូផ្គងរដ្ឋាភិបាលជារួមយើងមានយន្តការ3គឺមានសភាមានតុលាការហើយនឹងមានរាជរដ្ឋាភិបាល
គេហៅថា executive branch បានន័យថាដើម្បីប្រតិបត្តិការទូទៅតែម្ដងដើម្បីអនុវត្តយន្តការរាជរដ្ឋាភិបាលទូទៅតែម្ដងក៏ប៉ុន្តែត្រូវចែកទៅដាច់ពីរឿងទូនីតិសភាពីរឿងទូនីតិតុលាការហើយនិងទូនីតិរដ្ឋាភិបាលដើម្បីបំរើជូនប្រជាពលរដ្ឋដោយមានតម្លាភាពត្រឹមត្រូវហើយដើម្បីផ្ដល់សេវាកម្មទាំងឡាយឲ្យប្រជាពលរដ្ឋប្រកបទៅដោយគុណភាពខ្ពស់មិនមានការរើសអើងមាក់ងាយមិនមានបពុនិយមឬមួយក៏គ្រួសារនិយមទេហើយក៏មិនមានអំពើពុករលួយដែរគឺការផ្ដល់សេវាដល់ប្រជាពលរដ្ឋដោយស្មើភាពអានឹងដែលយើងត្រូវមានរដ្ឋាភិបាលរបៀបហ្នឹងប៉ុន្តែបើសិនជាមិនមានរដ្ឋាភិបាលរបៀបហ្នឹងទេប្រជាពលរដ្ឋត្រូវតែចាប់ផ្ដើមមើលចាប់ផ្ដើមសម្លឹងចាប់ផ្ដើមតាមពីពេលហ្នឹងទៅតាំងពីពាក្យខ្មែរយើងថាពីក្បាលដល់ចុងជើងអ្នកឯងអនុវត្តយ៉ាងម៉េចហើយធ្វើសេចក្តីសម្រេចចិត្តមិនចាំបាច់ដល់ពេលបោះឆ្នោតឆ្នាំ2017បោះឆ្នោតកុម្មុយនីសឃុំឬក៏បោះឆ្នោតឆ្នាំ2018បោះឆ្នោតជាតិទេប្រសិនបើប្រធានភូមិនឹងផ្ដល់សេវាអត់បានគ្រប់ជ្រុងជ្រោយតាមកាតព្វកិច្ចរបស់គាត់ប្រជាពលរដ្ឋត្រូវតែនាំគ្នាផ្តិតមេដាយសុំឲ្យមានការផ្លាស់ប្ដូរមេភូមិប្រសិនបើចៅហ្វាយស្រុកឬក៏ចៅហ្វាយខេត្តដែលផ្ដល់សេវាកម្មទៅដល់ប្រជាពលរដ្ឋមិនបានត្រឹមត្រូវប្រជាពលរដ្ឋត្រូវចូលរួមសុំឲ្យមានការផ្លាស់ប្ដូរធ្វើបាតកម្មធ្វើកោតកម្មផ្តិតមេដាយសុំឲ្យមានការផ្លាស់ប្ដូរប្រសិនបើមន្ទីរពេទ្យមណ្ឌលសុខភាពមន្ទីរពេទ្យបង្អែកសាលាបឋមអនុវិទ្យាល័យឬក៏សេវាកម្មពន្ធដារពន្ធគយអីផ្សេងប្រជាពលរដ្ឋទាំងអស់ក្រៅពីកាតព្វកិច្ចរបស់ខ្លួនដែលដើម្បីបម្រើជីវភាពរបស់ខ្លួនត្រូវតែចូលរួមនៅក្នុងសង្គមតាមដានឲ្យបានហ្មត់ចត់ស្ដាប់ព័ត៌មានឲ្យបានច្រើនហើយធ្វើការផ្លាស់ប្ដូរជាបណ្ដាហ្នឹងបានយើងអាចជួយបានហើយអត់ខុសទេហើយនេះបានខ្ញុំថាអត់ខុសនៅក្នុងយុទ្ធសាស្ត្រចក្រកោណដំណាក់កាលទី1ក្តីទី2ក្តីទី3ក្តីនៅចំណុចកណ្ដាលគឺគេឲ្យមានអភិបាលកិច្ចល្អពាក្យថាអភិបាលកិច្ចល្អបានន័យថាព័ត៌មានទាំងឡាយណាដែលសភាអនុម័តព័ត៌មានទាំងឡាយណាដែលរដ្ឋាភិបាលមានត្រូវផ្ដល់ឲ្យប្រជាពលរដ្ឋហើយបញ្ហាប្រជាពលរដ្ឋទាំងឡាយណាដែលជួបប្រទះត្រូវផ្ដល់ឲ្យអ្នកផ្ដល់សេវាឲ្យបានលឺឲ្យបានដឹងផ្ដល់ឲ្យតំណាងរាស្ត្រឲ្យបានលឺឲ្យបានដឹងដើម្បីតាមដានអាហ្នឹងគេហៅថាអភិបាលកិច្ចល្អការចូលរួមពេញលេញប្រជាពលរដ្ឋចូលរួមពេញលេញមិនមែនចូលរួមត្រឹមតែតាក់តែងគោលនយោបាយអនុវត្តតាមដានសេវាទេគឺចូលរួមផ្លាស់ប្ដូរអាកប្បកិរិយាអ្នកផ្ដល់សេវាចូលរួមផ្លាស់ប្ដូរគោលនយោបាយណាដែលមិនសមស្របចូលរួមធ្វើការផ្លាស់ប្ដូរនៅរបៀបធ្វើការនៅយុទ្ធសាស្ត្រទាំងឡាយណាដែលមិនទទួលបានផលប្រយោជន៍ទៅដល់ប្រជាពលរដ្ឋខ្ញុំសង្កេតឃើញច្បាប់គោលការណ៍ណែនាំផែនការជាយុទ្ធសាស្ត្រគោលនយោបាយទាំងឡាយដែលអនុម័តក្នុងរយៈពេល20ឆ្នាំនេះភាគច្រើនជាគោលនយោបាយគោលការណ៍ច្បាប់គ្រប់គ្រងអ្នកមានគេហៅថា pro rich policy មិនទទួលបានគោលនយោបាយច្បាប់ដែលគ្រប់គ្រងអ្នកក្រច្រើនទេខ្ញុំមើលឃើញពីរឿងយុទ្ធសាស្ត្រគាំពារសង្គមគេហៅថា National Social Protection Strategy មានយុទ្ធសាស្ត្រគាំពារសង្គមក៏ប៉ុន្តែបាននៅលើកណ្ដាលអនុវត្តបានតិចតួចបំផុតខ្ញុំឃើញសូម្បីតែ Social Safety Net ក៏យើងអត់ទទួលបានសូម្បីតែបណ្ដាញសុខភាពសង្គមក៏ប្រជាពលរដ្ឋអត់ទទួលបានការធ្វើកំណត់អត្តសញ្ញាណនៃភាពក្រីក្ររបស់ប្រជាពលរដ្ឋគេហៅថា ID pool ដើម្បីទទួលបានសេវាកម្មផ្សេងៗក៏មិនបានច្រើនដែរច្រើនតែទទួលបានខាងមូលនិធិសមធម៌តែប៉ុណ្ណោះគឺគេហៅថា Helity Fund ប៉ុន្តែសេវាសង្គមនានាបានអាហ្នឹងដែលខ្ញុំចង់បញ្ជាក់ថាតើបង្កើតរដ្ឋាភិបាលដើម្បីអ្វីហើយបម្រើផលប្រយោជន៍ទៅដល់ប្រជាពលរដ្ឋយ៉ាងដូចម្តេចហើយប្រជាពលរដ្ឋអត់មានត្រូវដឹងគុណអ្នកផ្ដល់សេវាហើយអ្នកផ្ដល់សេវាត្រូវតែលើកតម្កើងឲ្យមានការចូលរួមពេញលេញត្រូវតែបើកចំហនៅក្នុងប្រទេសដែលមាននីតិរដ្ឋនៅក្នុងគម្រោងគេហៅថាយុត្តិធម៌ពិភពលោក World Justice Project ដែលខ្ញុំតែងតែចូលរួមនៅក្នុងការធ្វើការបានប្រមាណអំពីស្ថានភាពនីតិរដ្ឋនៅស្រុកខ្មែររដ្ឋាភិបាលគេឲ្យមានទី1គឺគេហៅថា limited government power អំណាចរបស់រដ្ឋាភិបាលត្រូវមានដែនកំណត់ត្រង់ថាអត់ជន់អំណាចសភាមានដែនកំណត់ត្រង់ថាអត់ជន់អំណាចរបស់រដ្ឋាភិបាលមានដែនកំណត់ត្រង់ថាប្រជាពលរដ្ឋចូលរួមយ៉ាងសកម្មដើម្បីឲ្យមានការសម្រេចចិត្តរួមគ្នាអាហ្នឹងគាត់អត់ទទួលបានអំណាចអស្ចារ្យហ្នឹងទេ
មានដែនកំណត់ត្រង់ថាផ្នែកជនសង្គមស៊ីវិលប្រជាពលរដ្ឋចូលរួមធ្វើសេចក្តីសម្រេចចិត្តគ្រប់លំដាប់ថ្នាក់នៅក្នុងរដ្ឋាភិបាលអាហ្នឹងចំណុចទី1ដែលបញ្ជាក់អំពីនីតិរដ្ឋនៅក្នុងចំណុចទាំង8ចំណុចទី2នៅក្នុងនីតិរដ្ឋគឺ open government រដ្ឋាភិបាលមួយដែលបើកចំហសេរីភាពបញ្ចេញមតិសេរីភាពទទួលព័ត៌មានសេរីភាពក្នុងការជួបប្រជុំសេរីភាពបាតកម្មកោតកម្មប្រជាពលរដ្ឋត្រូវការទទួលព័ត៌មានកន្លែងណាគឺត្រូវតែផ្ដល់ឲ្យគាត់ប្រជាពលរដ្ឋមានកាតព្វកិច្ចសួរដេញដោលសួរនាំមន្ត្រីណាក៏ដោយផ្នែកណាក៏ដោយអាកន្លែងនេះគេហៅថា open government រដ្ឋាភិបាលមួយដែលបើកចំហមានចំណុច6ទៀតដែលខ្ញុំសូមនឹងយកពេលវេលានឹងដើម្បីបកស្រាយអំពីគោលការណ៍ឬមួយក៏សូចនាករដើម្បីវិយតម្លៃអំពីស្ថានភាពនីតិរដ្ឋនៅក្នុងប្រទេសនីមួយៗទេបាទអរគុណលោកកែមលីប៉ុន្តែតាមការលើកឡើងរបស់លោកដូចជាឃ្លាតឆ្ងាយពីការអនុវត្តរបស់មេដឹកនាំរដ្ឋាភិបាលសប្តាហ៍ថ្ងៃជាមួយនឹងប្រជាពលរដ្ឋដូចឃ្លាតឆ្ងាយពីគ្នាណាហើយបើសិនជាដំណើរការអនុវត្តច្បាប់បែបហ្នឹងហើយពលរដ្ឋនៅមានការយល់ដឹងកម្រិតទៀតអញ្ចឹងហើយអ្នកនយោបាយធ្វើអីស្រេចតែចិត្តតែគាត់មិនមានការតវ៉ាចូលរួមអីដោយលោកលើកឡើងអញ្ចឹងថាតើវាប៉ះពាល់អីខ្លះទៅថ្ងៃមុខទៀតហើយវាមានការរីកចម្រើនជឿនលឿនឬវាថយក្រោយទៅវិញអរគុណច្រើនសំណួរនេះសំខាន់កាលពី20ឆ្នាំមុនរហូតមកដល់ឆ្នាំ2012ខ្ញុំមានការអស់សង្ឃឹមច្រើនដោយសារតែយើងឃើញគេហៅថា low awareness of rights ការយល់ដឹងអំពីសិទ្ធិរបស់ប្រជាពលរដ្ឋហ្នឹងទីគេហៅថា low capacity of rights holder ប្រជាជនមានសមត្ថភាពទាប low demand of rights holder ប្រជាជនអត់សូវទាមទារប៉ុន្តែដល់ពេលឆ្នាំ2013នេះដែលខ្ញុំធ្វើការសិក្សាខ្ញុំនឹងធ្វើការសិក្សាបន្ថែមទៀតអំពីសមត្ថភាពទាំងអស់ហ្នឹងប្រជាជនមានចំណេះដឹងខាងសិទ្ធិខ្ពស់ហៅ high awareness of rights ទៅវិញប្រជាជនមានសមត្ថភាពខ្ពស់គេហៅថា high capacity of rights holder ក្នុងពេលបច្ចុប្បន្ននេះប្រជាជនមានការទាមទារខ្ពស់គេហៅ high demand of rights holder ចំណុចទាំង3ហ្នឹងរួមទាំងប្រជាជនលុបបំបត្តិចោលបានច្រើនអំពីជំងឺបាក់ស្បាតប្រជាជនលុបបំបត្តិបានច្រើនអំពីការមិនចងគ្នារហូតដល់ចងគ្នាមកធ្វើបាតកម្ម4-10-20 នាក់ខ្ញុំសង្ឃឹមថាចលនាហ្នឹងគឺប្រជាជនរដ្ឋនៅតែរក្សាវាហើយបន្ថែមឲ្យខ្លាំងជាងនេះទៅទៀតអាហ្នឹងយើងទទួលបានជោគជ័យពីខាងប្រជាពលរដ្ឋហើយអាហ្នឹងវាជាកាតព្វកិច្ចរបស់ប្រជាពលរដ្ឋដែលមានចែងនៅក្នុងច្បាប់នៅក្នុងរដ្ឋធម្មនុញ្ញអាហ្នឹងរឿងមួយរឿងទី2រដ្ឋាភិបាលគាត់បិទចិត្តដោយតែខ្ញុំបានលើកឡើងរដ្ឋាភិបាលមានអំណាចដ៏អស្ចារ្យមិនមែន limited government power ទេបើន័យថា high government power អំណាចរដ្ឋាភិបាលដ៏ច្រើនហើយមិនមែន open government ទេបើន័យថា close government កន្លែងហ្នឹងប្រសិនបើរដ្ឋាភិបាលមួយដើរមិនទាន់ប្រជាពលរដ្ឋទេនោះប្រជាពលរដ្ឋនឹងដើរទៅមុខហើយនៅពេលដែលប្រជាពលរដ្ឋដើរទៅមុខមានបញ្ហានៅពេលដែលមានបញ្ហារដ្ឋាភិបាលរបៀបហ្នឹងគឺជារដ្ឋាភិបាលបរាជ័យនៅថ្ងៃណាមួយប៉ុន្តែកន្លងមកតាមរយៈការធ្វើបាតកម្មចូលរួមពីប្រជាពលរដ្ឋអីហ្នឹងតើតែអ្នកនយោបាយដឹកនាំបើគ្មានអ្នកនយោបាយហាក់ដូចជាគាត់នៅរងចាំមើលគាត់ដូចប្រជាពលរដ្ឋដូចជាមានការសម្រេចចិត្តដោយខ្លួនឯងជាការប្រមូលផ្ដុំឲ្យដោយខ្លួនឯងដើម្បីធ្វើការផ្លាស់ប្ដូរគឺចំណុចកន្លែងហ្នឹងតែគួរតែធ្វើយ៉ាងម៉េចទៅដំបូងឡើយប្រជាពលរដ្ឋអ្នកដូចដើមទេធ្វើបាតកម្មកោតកម្មឧទាហរណ៍ថាដូចនៅកំពង់ស្ពឺខាងស្រុកបរសែតខាងស្រុកថ្ពងអញ្ចឹងណានៅព្រៃឡង់នៅបឹងកក់បរិយាកាឡាអញ្ចឹងប្រជាពលរដ្ឋភាគច្រើនគឺគាត់ដូចផ្ដើមដោយសារតែគាត់ជួបបញ្ហាដល់ក្រោយមកបានចាប់ផ្ដើមទង្វើរបស់គណៈបកនយោបាយគាត់រៀបចំបាតកម្មហើយប្រជាពលរដ្ឋនឹងចូលរួមឥឡូវនេះប្រជាពលរដ្ឋចូលរួមទៅជាគេហៅថាមានចំណេះដឹងហើយបានន័យថាមានបទពិសោធន៍ហើយក្នុងពេលបច្ចុប្បន្នគាត់នៅប្រើប្រាស់គណៈបកដោយសារអីគឺគណៈបកនៅមានចលនាគ្រប់គ្រងផលប្រយោជន៍របស់គាត់កុំភ្លេចថានៅពេលដែលគណៈបកប្រងើយកន្តើយនឹងការទាមទាររបស់ប្រជាពលរដ្ឋប្រងើយកន្តើយនឹងអ្វីដែលជាកង្វល់របស់ប្រជាពលរដ្ឋហើយលំលក់នឹងអំណាចលំលក់នឹងតំណែងថ្ងៃនោះហើយដែលប្រជាពលរដ្ឋនឹងផ្ដុំគ្នាម្ដងទៀតមិនពឹងពាក់លើគណៈបកទេនៅពេលដែលប្រជាពលរដ្ឋដុំគ្នាចងគ្នាជាបាច់ហើយមិនពឹងគណៈបកអានឹងគណៈបកក៏ត្រូវតែចាប់អារម្មណ៍ដែរបរាជ័យប៉ុន្តែប្រជាពលរដ្ឋមានអំណាចហើយនឹងចាប់ផ្ដើមឥឡូវនេះគាត់នៅសង្ឃឹមលើគណៈបកគាត់គិតថាគណៈបកមួយអាចរយយុត្តិធម៌ជូនគាត់បានគាត់គិតថាគណៈបកមួយអាចដើរនៅតួនាទីជំនួសគាត់បានក៏ប៉ុន្តែប្រសិនបើគណៈបកនោះមិនឆ្លាត
មិនចាប់ផ្ដើមងាកមករកប្រជាពលរដ្ឋមិនចាប់ផ្ដើមពិចារណាអំពីសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋមិនចាប់ផ្ដើមសិក្សាអំពីអាកប្បកិរិយារបស់ប្រជាពលរដ្ឋទេហើយធ្វើតាមសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋជាធំទេគណៈបកនោះនឹងទទួលបានបរាជ័យនៅថ្ងៃអនាគតទាំងគណៈបកកណ្ដាលអំណាចទាំងគណៈបកក្រៅរដ្ឋាភិបាលចឹងដែលខ្ញុំសូមតោងអារម្មណ៍ថាគណៈបកទាំងអស់នៅក្នុងប្រទេសកម្ពុជាបើចង់បានគោលដៅជ័យជំនះត្រូវសិក្សាអំពីសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋហើយចាប់ផ្ដើមបំពេញសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋដោយតម្លាភាពដោយមានគណនេយ្យភាពគុណភាពនិងប្រសិទ្ធភាពនោះគណៈបកនឹងទទួលបានជោគជ័យបាទអរគុណលោកកឹមលីលោកអាចប្រៀបធៀបអំពីរបៀបដឹកនាំសពថ្ងៃហ្នឹងទៅកាន់ប្រទេសយើងមិនបាច់និយាយថាប្រទេសសហរដ្ឋអាមេរិកបីដាប្រជាធិបតេយ្យយើងនិយាយប្រទេសជិតខាងចុះប្រទេសជិតខាងមានថៃមានយួនប៉ុន្តែយួនក៏កុម្មុយនីសតែគេដូរមេដឹកនាំថៃគេបែបលក្ខណៈប្រជាធិបតេយ្យគេដូរមេដឹកនាំតាមរយៈការបោះឆ្នោតអញ្ចឹងការរបៀបដឹកនាំរវាង3ប្រទេសហ្នឹងវាខុសគ្នាយ៉ាងម៉េចដែរសម្រាប់ពលរដ្ឋនិងរដ្ឋាភិបាលបាទសូមអរគុណច្រើនប្រទេសថៃគេឲ្យឈ្មោះថានៅក្នុង Freedom House ការសិក្សារបស់ Freedom House ជាប្រចាំឆ្នាំគេហៅថា Partly Free គេហៅថាប្រទេសពាក់កណ្ដាលសេរីប្រទេសខ្មែរនិងប្រទេសវៀតណាមនៅក្នុងហ្នឹងគេឲ្យឈ្មោះថាជាប្រទេស Not Free មិនសេរីទេប្រទេសឥណ្ឌូនេស៊ីនៅក្នុងអាស៊ានទាំង10គេឲ្យជាប្រទេសសេរីគេ Free Country អញ្ចឹងយើងត្រូវដឹងថាប្រទេសវៀតណាមគឺជាប្រទេស Not Free ឈ្មោះជាកុម្មុយនីសហើយ Not Free ក៏ប៉ុន្តែសកម្មភាពគេដើរទៅរកជាប្រទេសពាក់កណ្ដាលសេរីគេដើរទៅរកប្រទេសសេរីគេហៅថា Partly Free ប្រទេសថៃគឺប្រទេស Partly Free បានន័យថាពាក់កណ្ដាលសេរីប៉ុន្តែគេដើរទៅរកសេរីពេញលក្ខណៈតែម្ដងប៉ុន្តែប្រទេសខ្មែរប្រទេស Not Free បានន័យថាអត់សេរីប៉ុន្តែកំពុងតែដើរទៅរកអា Not Free នឹងបន្តទៅទៀតអានឹងមិនទទួលបានជោគជ័យទេនៅស្រុកខ្មែរណាដែលខ្ញុំមើលឃើញ8ចំណុចនៃនីតិរដ្ឋហ្នឹងមានតែមួយទេដែលប្រទេសខ្មែរទទួលបានជោគជ័យច្រើនបាន7ក្នុងចំណោមពិន្ទុ10គឺគេហៅថា security និង national order បានន័យថាសន្តិសុខនិងសណ្ដាប់ធ្នាប់សង្គមអាហ្នឹងបាន7ក្រៅពីនោះបានថា2ឬក៏3ទេក្នុងពិន្ទុ10 absence of corruption ច្រើនណាស់អត់មានទេពុករលួយខ្ពស់មែនទេ fundamental rights human right violation ការរំលោភសិទ្ធិមនុស្សខ្ពស់បើយើងមើលយុត្តិធម៌ជនស៊ីវិល civil justice អត់ទទួលបានយុត្តិធម៌ទេសូម្បីតែ criminal justice ក៏អត់ទទួលបានដែរបានន័យថាមាននីតិរដ្ឋភាពមានស្តង់ដារ2យុត្តិធម៌អ្នកមានលុយអ្នកមានអំណាចគឺគេទទួលបានស្តង់ដារមួយអ្នកដែលអត់លុយអ្នកដែលក្រីក្រអ្នកវេទនាអត់មានបកពួកទទួលបានស្តង់ដារដោយវេទនាអាហ្នឹងឯងដែលយើងឃើញទាំងអស់ហ្នឹងចំណុចទាំងអស់ហ្នឹងគឺអត់ទទួលបានច្រើនទេហើយវាស់ជារៀងរាល់ឆ្នាំគឺបានតែពិន្ទុ2ឬក៏3នៅក្នុងចំណោម8ចំណុចដែលយើងទទួលបានអរគុណលោកមកសផលមានសំណួរអីទេសូមអញ្ជើញបាទខ្ញុំមកផ្អែកទៅលើស្ថានភាពជាក់ស្ដែងយើងលើកឃើញថារដ្ឋាភិបាលក៏បានបម្រើឲ្យផលប្រយោជន៍របស់ប្រជាពលរដ្ឋទេឃើញថាកន្លងមកហ្នឹងការកាប់បំផ្លាញព្រៃឈើអីចឹងវាច្រើនលើសលប់ណាស់ហើយយើងក៏លេចទៅមើលនឹងសមិទ្ធផលដែលកើតមានរបស់រដ្ឋាភិបាលមានសាលារៀនផ្លូវថ្នល់ហ្នឹងតើមិត្តផលទាំងពីរហ្នឹងតើយើងមើលតើវាដើរទន្ទឹមគ្នាហើយវាមានផលអវិជ្ជមានយ៉ាងដូចម្តេចខ្លះបើជារួមនៅក្នុងការសម្រេចគោលដៅអភិវឌ្ឍសាសវត្តក្នុងចំណោមគោលដៅ8យើងទទួលបានជោគជ័យច្រើនជាពិសេសគឺការកាត់បន្ថយភាពក្រីក្រនៅខ្ពស់នៅឡើយទី2គឺការកាត់បន្ថយអត្រាស្លាប់របស់មាតាជុំវិញសម្រាលនៅខ្ពស់ទី3គឺនិរន្តរភាពបរិស្ថានយើងមិនត្រឹមតែមិនរក្សាបានទេគឺយើងខ្ទេចខ្ទីតែម្ដងកន្លែងហ្នឹងដែលយើងឃើញថាបរាជ័យនៅក្នុងការអនុវត្តគោលដៅអភិវឌ្ឍសាសវត្តដែលខ្មែរយើងបានទទួលយកមកអនុវត្តរបស់អង្គការសហប្រជាជាតិនឹងតាំងពីឆ្នាំ2003នៅពេលដែលគេផ្ដួចផ្ដើមគោលដៅអភិវឌ្ឍសាសវត្តតាំងពីឆ្នាំ2000ណាចឹងហើយបានជាគោលដៅទាំងអស់ហ្នឹងដាក់ចូលទៅក្នុងគោលដៅអភិវឌ្ឍប្រកបដោយនិរន្តរភាព2015-2030ដែលមាន12គោលដៅសំខាន់កន្លែងនេះដែលបរាជ័យត្រង់ថានៅពេលដែលអំណាចប្រមូលផ្ដុំនៅពេលដែលរដ្ឋាភិបាលមានអំណាចដ៏អស្ចារ្យចឹងហើយបានជាអ្នកដែលមានអំណាចហ្នឹងគឺយកអំណាចហ្នឹងទៅប្រព្រឹត្តបទល្មើសទាំងអស់ហ្នឹង
lại những cái đại sủng khăn na chẳng ấy ai chôm xua thà tát nẹm được miên làm lại nâng miên ban mau bị nào màu chỉ question mark đồ thông tí pi nẹm để ọt nái cứ mà bị chip bột hai nâng sạ cùng nè dương bạc cá miên sạ cùng bị trừ sạ cùng chuyên chuyện đàm việt tịch sạ cùng này sạ cùng cắt sỉ co sạ cùng nẹm tục mê rô ê sạ cùng bò sờ lạnh bò sạ cùng spray si propane để chuyện đàm lạปัญหาคุมจากนั้นมันตั้มใต้มันกาปีเป็นเจ้าจะบอกลุนบ้านนี่แทนแต่งโรงตัวตูนในการชุดจับให้เวทนี้ตัวติดเพราะฉันบอกว่าถ้าผิดบ้านมวยจ้องตัวตูบ้านจุกชี้กับคอมมูนิตี้เผามันบ้านในถ้าผักดอสิบอำนาจแต่งสรงตัวดอสักกุมแต่อ่อนนเป้แต่สักกุมแต่อ่อนนั้นมีสิบอำนาจแต่งสรงกว่ากาปีบ้านในดมบอลในศาสตร์บุคคลกฎการปีบานในดมบอลอาเปียสัตว์ปรีกฎการปีบานในปรีชื่อแล้วท่าสากุมปรีชื่อกฎการปีบานในสากุมกสิกรสมากุมกสิกรได้องค์การสิทธิ์แต่งกับดาวปะกาวดักก็ปนใต้ดำไปจ้องเอาวิจุกจิงเหมือนเต้นรัฐบาลตรหินตุ่มเละทาวิกาตุ่มล้อสากุมอย่างนุกมันตั้งใจบอกก้าวสมรรถภาพเอากว่าตัวเชียร์รีซิเลียนนี่เอาตัวเชียร์เนี่ยแต่ฉลาดไว้ที่คือแทนแจ้งคือยังไม่เอาคลายตัวเชียร์อาชีพตัวเชียร์แบบ professional farmer เคยเขาถักกสิกรได้อาชีพกสิกรได้มีจุดนี้เป็นประกอบอันนั้นรัฐบาลมุตตุบันจุดเจให้อายไทยและสาทุนเทียนทอมเจ็ดมานะมีในทางวิมาจากการแต่งสรงตัวดอสากุมวิมาจากการแต่งสรงตัวดอภูมิคุมและตัวตัวของเราอันนั้นคือเสวานั้นวิมันจำแต่มีนคุณภาพเต้ปนใต้เสวานั้นวินจุดเป็นชีพประวัติวิมันได้ละน่าล้างปีรอดนาครีมาถือพาสปอร์ตโหตัวดอกนมเป็นเต้ส่วนถ้าประมาณไงเจนปีหมื่นไซมาดอรอดนาครีซึ่งทำมาปรักบัตรบอกขายเลี้ยงนะไอ้เจนปีรอดนาครีมองเป็นนั้นมาไงทีละให้สมัยเพื่อพาสปอร์ตนั้นอย่างติดนะเขาปีไงดังบานนั้นเขาว่าไอ้กษาตัวโยปีหมื่นไซมาเทียบหมดดอมาดองเทียบปีไปไงเทียบบุญแผงไงอัดบานแต่เทียบผัวไอ้กิจฟื้นตัวละมาคายปีคายบันล้างมาโยมาดองเทียบให้สู้ทางเนี้ยจนชุดดำผิดติดกสิกรยังเลยโน้ตบอลได้ฉายาได้ออฟสกอร์เป็นก็ได้เห็นมอมแหละมอเหมือนเนี้ยปีเนี้ยให้สมัยออฟประมาณ100 $ตัวใบเชียต่ำเละต่ำไล่พาสปอร์ตนั้นเชื่ออย่างน่ากระโดดก็ปังหันปังเฮาหรือก็การจ่ายวิระบบจิตรนั้นปุกได้อันนั้นคือรัฐบาลเราแต่วิมาจากการเงินนั้นตกดอกเอาคิดตัวบนจิตรทั้งหมดได้ปั้นระเบิดรัฐบาลในการบรรทออนุวัตแบบหนึ่งถ้าตาวิจิตรกูจะจุ่มรุ่งรัฐบาลนั้นคืออย่างไม่ดำเนินการผลักดันระเบียบดักน้อมในทั่วมันเอาก็ดังปีการอภิวัตดังปีการตัวบานโปรเมียนเป็นลิงเนี่ยแต่กูแต่โปรรัฐที่จุ่มรุ่งรัฐบาลถึงไม่ใช่รัฐบาลแต่บักจัดเต็มเลยอย่างไม่กูที่พวกเรามาแล้วมีเรื่องก้นดังปีการมันอนุวัตฉบับบางกลุ่มจงจุยให้รัฐบาลไต่แต่ชอยตอบตัวเป็นทางกรุ๊ปวิจารณ์กรุ๊ปประชิดรัฐเพื่อประชิดรัฐมีการที่จุ่มร้านจังชีวิตเพียบปีไม่ช้ำแต่ไม่ช้ำการล้างชีวิตพีการล้างตามมันคืนดอกใบประชิดรัฐเองจังถ้าแต่กูจะเคยยังไม่เคยโดยช่วงวันเลิกล้างคือประชิดรัฐนกนงภูมิในมวยนกนงคมในมวยเราแต่จับจองนี่เราภูมิมวยมีประโยชน์ผู้สาไปเชื่อพรอดจับไปเป็นในเต้าจับจองนี่บานในท้าสักนี่เชื่อบันได้นกนงภูมิหนึ่งสักนี่เชื่อบันได้นกนงคมหนึ่งหายเตรียมอย่างให้ดีมาน of right holder เราเป็นนั่งให้ประเทศยังมีการปรับปรุงจำเป็นจะกับเรามาเวอร์ชันจะคืนทางรัฐบาลจังหวัดยาทอมูลธานในกราวธนาจีนนั่งเมื่อคืนทำเมียนปัญหาเจสามกีเองจังเนี่ยดำเนินกันนั้นพายที่ไอ้หนึ่งประดังใจตลาดกาทักบ่มบ้าเบาโยงไอ้เจ้าเนาะอันนั้นเป็นเมียนปัญหาจังการล้างไงจังมาถึงไอ้โปรรถก็โดยเฉพาะมันใส่เจสระเนี้ยน่ะนั่นบ้ามันเห็นปีนั้นบ่ยังเหลือปีใบแค่ม้วนใบจะเท่าปัญหาเหล่านี้อับบานนี่ให้ได้บานชมดังปีปัวเมียนไปชีพรถมากรมตามาครมนวกาเก่านกคมสดาวะวัดปมโมกนี้รอบรอยเนี่ยให้ช่วยชมเอาตัวคือชีวิตมันนั่นเป็นว่าอดเมียนออกกานะช่วยทีอดเมียนขณะปะหน้าช่วยทีวัดปมโมกนี้ได้มาดองให้กดนอมชมดาวตามนั้นกดท่าลูกหูดาวมือแล้วดาวสู้มือแบบเมียนเนี่ยนะความตรงขณะปะจิตจุนตามภูมินึกกดนอมชมดาวแต่ดาวสู้ครูไหนเนี่ยอะไรนั่งไงได้ไปชื่อปรดจับดาวจอกนี่การเปลี่ยนไงตัดมุนเนี่ยไปชื่อปรดเราไปไอ้ไปchỉ 50-60เนี่ยวัดโรเลยตุสับยมเรามองให้สกตุ้ยก่อนchơiชมแต่ใบเนี่ยนั่งตู้
ធ្វើជីវិតមិននឹងតែម្ដងអត់មានទៅតាមគណៈបកណាអត់មានតាមអង្គការណាគាត់តែផ្ដើមចងគ្នាឲ្យភូមិហ្នឹងនៅពេលដែលគាត់មកមូលគ្នាគឺសុទ្ធតែគាត់ចង់ដឹងព័ត៌មានចង់ដឹងព័ត៌មានអំពីគណៈបកប្រជាជនចង់ដឹងព័ត៌មានពីគណៈបកប្រឆាំងចង់ដឹងព័ត៌មានអំពីស្ថានភាពហើយចង់ដឹងព័ត៌មានពិតប្រកបថែមទៀតជាការល្អណាស់ដែលនៅពេលដែលប្រជាពលរដ្ឋចងគ្នាអញ្ចឹងបាទណាចងគ្នាអញ្ចឹងហើយគាត់អង្គាសលុយគ្នាទិញទឹកសតគាត់អង្គាសលុយគ្នាទិញផ្លែឈើហូបទាំងអស់គ្នាខ្ញុំគិតថាខ្ញុំចង់ឲ្យប្រជាពលរដ្ឋធ្វើអញ្ចឹងបន្តទៅទៀតបើសិនជាគាត់ចងចឹងបានហើយប្រធានភូមិគ្រាន់តែជិះម៉ូតូកន្លងចុះឡើងពីកែវទេនៅពេលដែលគាត់មកភូមិហ្នឹងគាត់មានគ្នាច្រើនអញ្ចឹងទៅចាប់អ្នកណាប៉ុណ្ណឹងចាប់អត់បានទេអញ្ចឹងហើយបាទខ្ញុំព្យាយាមមួយថ្ងៃហ្នឹងខ្ញុំព្យាយាមបញ្យល់3នាក់ឡើងមកហើយសុខពុជខ្ញុំព្យាយាមបញ្យល់គាត់ហើយខ្ញុំចង់ឲ្យមានស្ថានភាពអញ្ចឹងច្រើនហើយខ្ញុំសុខចិត្តចំណាយពេលវេលាទៅរតនគិរីមណ្ឌលគិរីស្វាយរៀងព្រៃវែងតាកែវកំពង់ស្ពឺណាក៏ដោយឲ្យតែគាត់ប្រមូលគ្នា50នាក់100នាក់200នាក់អញ្ចឹងខ្ញុំសុខចិត្តចំណាយពេលវេលាចេញលុយខ្លួនឯងចំណាយសាំងឡានខ្លួនឯងកម្លាំងខ្លួនឯងហើយសុខចិត្តកាត់បន្ថយរស់ស៊ីមុខរបររបស់ខ្ញុំដើម្បីទៅបញ្យល់ប្រជាជនឲ្យយល់ចឹងបានសង្គមយើងមានការប្រែប្រួលដូចនៅទូទៅពុំនេះចឹងដែរគាត់ហៅខ្ញុំ3នាក់ហ្នឹងជាអ្នកវិភាគហ្នឹងទៅជួយវិភាគគាត់ថែមតែម្ដងនៅរំទូទៅពុំហ្នឹងគាត់រៀបបាយរៀបបបរអីហូបជាមួយគ្នាហើយគាត់ចាក់ផ្ដើមសួរចឹងតែម្ដងអញ្ចឹងមិនមែនតែខ្ញុំខាងខ្ញុំ3នាក់ទេបញ្ញវន្តខ្ញុំចាប់ផ្ដើមចងជាសមាគមហ្នឹងសមាគមបញ្ញវន្តខ្ញុំបាន10នាក់ហើយនៅក្នុងរដ្ឋាភិបាលនៅក្នុងក្រុមហ៊ុននៅក្នុងអង្គការក្រៅរដ្ឋាភិបាលនៅតាមសាកលវិទ្យាល័យនៅពេលដែលសមាគមនឹងមានកម្លាំងកាន់តែខ្លាំងឡើងសមាគមនឹងអាចទៅចាប់ផ្ដើមជួយប្រជាពលរដ្ឋហើយសមាគមបញ្ញវន្តនឹងខាងខ្ញុំជៀសវាងពីរឿងការចូលរួមនៅក្នុងគណៈបកនយោបាយក៏ប៉ុន្តែយើងនៅខាងប្រជាជនក្នុងគោលបំណងផ្ដល់ព័ត៌មានពិតជូនទៅដល់ប្រជាពលរដ្ឋគោលបំណងផ្ដល់ព័ត៌មានដែលជាលក្ខណៈជាសាសជូនទៅដល់គណៈបកនយោបាយគោលបំណងផ្ដល់ព័ត៌មានជូនទៅដល់អ្នកពាក់ព័ន្ធទាំងឡាយដែលកុំឲ្យគេបោកបានកុំឲ្យគេធ្វើប្រជាធិបតេយ្យបានអាកន្លែងហ្នឹងដែលខ្ញុំគិតថាវាស្ថានភាពពេលនេះគឺវាខុសពីស្ថានភាពពី3ខែទៅ5ខែមុនហើយខ្ញុំសង្ឃឹមថាចលនានេះនឹងបន្តទៅទៀតទូទាំងប្រទេសទាំងនោះបាទប៉ុន្តែក៏មកកន្លងមកដែលខ្ញុំកាត់សម្គាល់ឃើញប្រជាពលរដ្ឋដែលចងដូចលោកបានលើកឡើងហ្នឹងគឺថាទាល់តែកន្លែងនោះមានបញ្ហាដូចបញ្ហាចលុះដីធ្លីបញ្ហាកាប់បំផ្លាញព្រៃឈើដូចនៅពេលឡង់អញ្ចឹងបានគាត់ប្រមូលផ្ដុំគ្នាចាស់ស្ដែងយើងមើលបរិយាលាមើលខាងបង្កក់គាត់ប្រមូលផ្ដុំគ្នាអញ្ចឹងហើយកន្លែងចំនួនផ្សេងទៀតអត់ហ៊ានចូលមកចូលរួមអាហ្នឹងធ្វើយ៉ាងម៉េចដើម្បីឲ្យវាចងក្រងគ្នាជាប្រព័ន្ធមួយថារឿងចំនួនដីធ្លីអញ្ចឹងអ្នកដែលមានចំនួនដីធ្លីគ្រប់ហេតុអញ្ជើញចូលរួមមកហៅថាយើងមិនពេញចិត្តនឹងការរំលោភយកដីធ្លីអញ្ចឹងត្រូវតែគួរតែជំរុញឥឡូវនេះប្រជាពលរដ្ឋចាប់ផ្ដើមហើយចលនានេះចាប់មានហើយក្នុងពេលបច្ចុប្បន្នគេរងចាំមើលថាតើគណៈបកទាំងពីរនឹងធ្វើយ៉ាងម៉េចនៅពេលដែលគណៈបកនឹងមិនងាកមករកប្រជាពលរដ្ឋទាំងស្រុងខ្ញុំសង្ឃឹមថាប្រជាពលរដ្ឋនឹងចាប់ផ្ដើមចងចឹងហើយមិនមែនតែប្រជាពលរដ្ឋដែលមានបញ្ហាដីធ្លីការបណ្ដេញចេញឬក៏ប៉ះពាល់ដល់ធនធានធម្មជាតិព្រៃអភិរក្សរបស់គាត់ឬប្រជាពលរដ្ឋសឹងតែទូទៅគឺប៉ះពាល់ដល់អារម្មណ៍របស់គាត់បញ្ជូនកូនទៅរៀនគេយកលុយបញ្ជូនទៅពេទ្យគេគៀបសង្កត់ប៉ះពាល់តឡាការគេសង្ឃឹមយកលុយទៅម្ដងផ្ដល់សេវាសាធារណៈក្នុងភូមិក្នុងឃុំណាដែលមិនអស់ថ្លៃមិនអស់មិនបង់មិនការកូនមួយ 50000 60000កន្លងមកចិត្តខ្ញុំគិតថាអាចចាប់ផ្ដើមបន្តទៅទៀតហើយចលនានេះប្រសិនបើឲ្យចាំឲ្យគាត់ធ្វើគាត់បានដែរអង្គការក្រៅរដ្ឋាភិបាលត្រូវរុញប្រព័ន្ធផ្សព្វផ្សាយនឹងត្រូវរុញបញ្ញវន្តខ្មែរនឹងត្រូវចូលរួមមិនមែនទៅព្រួរំលំអ្នកណាទេគឺធ្វើយ៉ាងម៉េចឲ្យប្រជាពលរដ្ឋគឺបង្កើននៅការទាមទារតែម្ដងនៅពេលដែលគាត់មានបញ្ហាបង្កើននៅការចូលរួមតែម្ដងនៅពេលដែលមានបញ្ហាចងគ្នាជាបាច់នៅតាមភូមិនៅតាមឃុំអាហ្នឹងទទួលបានជោគជ័យហើយខ្ញុំកំពុងតែគិតពីយុទ្ធសាស្ត្រដើម្បីធ្វើម៉េចឲ្យប្រជាពលរដ្ឋចងមិនមែនមកទាមទារនៅលើនេះបានថាធ្វើម៉េចឲ្យអាសេវាសាធារណៈនៅក្រមនឹងទទួលបានជោគជ័យហើយបើត្រូវការរឿងប្រទេសជាតិទៀតឲ្យគាត់ចូលរួមរបៀបហ្នឹងបាទអាចមានសង្ឃឹមទៅថ្ងៃមុខបើសិនប្រជាពលរដ្ឋគាត់ចងជាបាច់ណាអាចដាក់ទម្ងន់ទៅលើខាងមេដឹកនាំរដ្ឋាភិបាលដើម្បីឲ្យមានការផ្លាស់ប្ដូររបៀបដឹកនាំអាចបានទទួលជោគជ័យពីព្រឹកមិញខ្ញុំសូមកាត់ប្រសាសន៍បន្តិចពីព្រឹកមិញខ្ញុំជួបបណ្ដាញយុវជនបញ្យល់គាត់អំពីការរកការងារធ្វើបញ្យល់គាត់អំពីការចូលរួមរបស់យុវជនខ្ញុំជួបបណ្ដាញយុវជនមកក្រុមនៅសន្តាគារImperial ខ្ញុំថាឥឡូវយុវជនរៀបចំរចនាសម្ព័ន្ធទៅរៀបចំគោលនយោបាយយុវជន
គោលនយោបាយយុវជនចង់បានឬការងារគោលនយោបាយយុវជនចង់បានឬការចូលរួមគោលនយោបាយយុវជនចង់បានតំណាងរបស់យុវជននៅតំណាងរាស្ត្រនៅក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់នៅក្នុងយន្តការផ្សេងហើយលើកឡើងអំពីបញ្ហាយុវជនទាំងអស់ឲ្យគាត់រៀបចំជាគោលនយោបាយហ្នឹងឥឡូវគាត់រៀបចំជាគោលនយោបាយឲ្យពិគ្រោះជាមួយនឹងយុវជននៅសាកលវិទ្យាល័យនៅសហគមន៍នៅអង្គការហើយជាយាមរកការគ្រប់គ្រងលើគោលនយោបាយហ្នឹងបើគោលនយោបាយហ្នឹងល្អហើយយើងដាក់លក់ប្រសិនបើរដ្ឋាភិបាលយកអាហ្នឹងទៅអនុវត្តអាហ្នឹងយើងគ្រប់គ្រងបើសិនគណៈបកប្រឆាំងឬមួយគណៈបកណាយកអាគោលនយោបាយយុវជនដែលយុវជនរាប់ពាន់រាប់ម៉ឺនរាប់សែនអ្នកចងហ្នឹងដែលគិតថាល្អហើយអ្នកហ្នឹងទិញយកសម្រាប់យកទៅអនុវត្តប្រសិនបើខ្លួនជាប់ឆ្នោតយើងលក់ឲ្យតែម្ដងអាហ្នឹងឯងដែលយើងមានបណ្ដាញយុវជនរបៀបហ្នឹងហើយខ្ញុំកំពុងតែឆ្លៀតជួលបណ្ដាញបរិសុទ្ធស្រឡាញ់បរិសុទ្ធបណ្ដាញស្ត្រីបម្រើការកំសាន្តសប្បាយបណ្ដាញកសិករបណ្ដាញព្រៃឈើបណ្ដាញនេសាទនិងសហគមន៍ផ្សេងទៀតឲ្យគាត់ចាប់ផ្ដើមរៀបចំគោលនយោបាយថាតើគាត់ត្រូវការអីក្នុងសហគមន៍នីមួយៗហ្នឹងបើគាត់ត្រូវការអីយើងផ្ដល់បច្ចេកទេសដើម្បីរៀបចំគោលនយោបាយឲ្យគាត់ហើយឲ្យយកអាគោលនយោបាយរបស់គាត់ហ្នឹងទៅមានឥទ្ធិពលទៅលើអ្នកធ្វើស្ដីបែបចិត្តទាំងរដ្ឋាភិបាលទាំងគណៈបកនយោបាយប្រសិនបើអ្នកឯងមិនព្រមលើគោលនយោបាយទាំងអស់នេះទេខ្ញុំអត់ផ្ដល់សេចក្តីទុកចិត្តឲ្យអ្នកឯងទេគ្រប់ពេលវេលាខ្ញុំសូមការអនុញ្ញាតជំរាបសួរប្រជាពលរដ្ឋគាត់ដូចនៅតែរងចាំអ្នកនយោបាយនៅក្នុងការសម្រេចចិត្តមុនធ្វើអីមួយអញ្ចឹងប៉ុន្តែដូចលើកឡើងថាបើមានការចងបាច់ដាក់ទម្ងន់ទៅលើរដ្ឋាភិបាលឲ្យធ្វើមានការដឹកនាំរបៀបធ្វើការផ្លាស់ប្ដូរបានប៉ុន្តែបើជាការអនុវត្តរាល់ដងហ្នឹងបើសិនជាប្រជាពលរដ្ឋដូចថាគាត់មានការតវ៉ាខ្លាំងខាងរដ្ឋាភិបាលបង្ក្រាបតាមរយៈប្រព័ន្ធតុលាការតាមរយៈកម្លាំងមានសមត្ថកិច្ចដាក់ប៉ូលីសទាហានអីចឹងទៅអញ្ចឹងអាហ្នឹងគួរតែធ្វើយ៉ាងម៉េចដើម្បីឲ្យមានការយល់យោគគ្នាសម្រាប់ឲ្យទៅផ្លូវមួយខ្ញុំបានលើកឡើងអញ្ចឹងប្រទេសមួយដែលមានការគៀបសង្កត់កាន់តែខ្លាំងកាន់តែបរាជ័យបន្តិចម្ដងគ្រូខ្ញុំគាត់ថាកន្លែងណាដែលមានការជិះជាន់ខ្លាំងកន្លែងនោះមានការរើបំរាស់កាន់តែលឿនកន្លែងនោះមានការតស៊ូកាន់តែខ្លាំងរដ្ឋាភិបាលគួរដឹងនៅកន្លែងហ្នឹងក្នុងកលៈទេសៈនេះគឺរដ្ឋាភិបាលឬមួយក៏ប្រជាពលរដ្ឋធ្វើបាតកម្មវិជាមធ្យោបាយមួយហើយវាល្អហើយក៏ប៉ុន្តែប្រជាពលរដ្ឋបណ្ដាញនឹងត្រូវរៀបចំវិធីសាស្ត្រផ្សេងៗទៀតដូចខ្ញុំបានលើកឡើងអញ្ចឹងអារយៈពេលវែងរៀបចំគោលនយោបាយដើម្បីឲ្យគេទិញណាអារយៈពេលខ្លីចូលរួមមានឥទ្ធិពលទៅលើសេវាកម្មទាំងឡាយសាលារៀនមន្ទីរពេទ្យពន្ធដារសេវារដ្ឋបាលសាធារណៈផ្សេងៗឲ្យគ្រប់កន្លែងអាហ្នឹងគឺរយៈពេលខ្លីមែនទេរយៈពេលវែងគឺរៀបចំគោលនយោបាយដែលឆ្លុះបញ្ចាំងអំពីផលប្រយោជន៍សមាគមឆ្លុះបញ្ចាំងពីផលប្រយោជន៍ប្រជាពលរដ្ឋអាហ្នឹងទទួលបានជោគជ័យមួយទៀតខ្ញុំសូមផ្ដាំប្រជាពលរដ្ឋទាំងឡាយដែរប្រសិនបើចូលរួមគ្រាន់តែសកម្មបានន័យថាម៉េចបាតកម្មកោតកម្មអត់ទាន់គ្រប់គ្រាន់ទេប្រជាពលរដ្ឋមិនទាន់បានផលគ្រប់គ្រាន់ទេគ្រាន់តែចូលរួមអកម្មហៅ passive participation ចូលរួមគ្រាន់តែទៅចូលហើយបើចូលរួមអកម្មគេហៅ active participation ក៏អត់ទាន់ទទួលបានជោគជ័យដែរជាទ្រឹស្ដីក្តីជាការអនុវត្តក្តីទាល់តែប្រជាពលរដ្ឋចូលរួមជាដៃគូក្នុងការធ្វើសេចក្តីសម្រេចចិត្ត participation in decision making អាហ្នឹងគេហៅថា partnership ចឹងប្រជាពលរដ្ឋត្រូវដឹងថាចូលរួមសកម្មអត់ទាន់គ្រប់គ្រាន់ទេគ្រាន់តែជួយស្រែកគ្រាន់តែជួយមកដេកគ្រាន់តែជួយថាអត់បានទេទាល់តែចូលរួមឲ្យមានឥទ្ធិពលទៅលើសេចក្តីសម្រេចចិត្តទាំងអស់ហ្នឹងអាហ្នឹងបានទទួលបានជោគជ័យអ្នកត្រូវតែធ្វើសេចក្តីសម្រេចចិត្តទៅតាមសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋដែលបានលើកឡើងអាហ្នឹងបានទទួលបានជោគជ័យទាំងគណៈបកក្នុងរដ្ឋាភិបាលទាំងគណៈបកក្រៅរដ្ឋាភិបាលខ្ញុំក៏សូមផ្ដាំទៅដល់មន្ត្រីរាជការតែហ៊ានប៉ូលីសផងដែរនៅក្នុងអង្គភាពមួយនៅក្នុងនាយកដ្ឋានមួយនៅក្នុងមន្ទីរមួយប្រសិនបើបងប្អូនមិនចូលរួមទេមិនចូលរួមធ្វើសេចក្តីសម្រេចចិត្តនៅក្នុងនាយកដ្ឋានហ្នឹងទេមិនចូលរួមសេចក្តីសម្រេចចិត្តនៅក្នុងមន្ទីរនគរបាលហ្នឹងទេមិនចូលរួមនៅក្នុងសេចក្តីសម្រេចចិត្តនៅក្នុងប្រទេសទាហានហ្នឹងទាំងអស់គ្នាទេនោះអ្នកនឹងមិនទទួលបានផលប្រយោជន៍ទេអ្នកដែលទទួលបានផលប្រយោជន៍គឺមេបញ្ជាការកងទ័ពមេនគរបាលប្រធាននាយកដ្ឋានប្រធានស្ថាប័ននោះនឹងទទួលបានផលប្រយោជន៍ហើយប៉ុន្តែនៅពេលដែលមន្ត្រីរាជការទាហានប៉ូលីសគ្រប់ច្រកអហកនឹងចូលរួមធ្វើសេចក្តីសម្រេចចិត្តជាមួយគ្នាអ្នកនោះមិនអាចកេងប្រវ័ញ្ចផលប្រយោជន៍ពីសមាជិករបស់ខ្លួនបានទេ
អរគុណលោកកំលីឥឡូវនេះផ្ដល់ឱកាសទៅលោកមកសផលមានសំណួរសូមជើញសួរបាទលោកមានសំណួរមួយទៀតដោយផ្អែកទៅលើស្ថានភាពជាក់ស្ដែងនេះគណៈបកប្រឆាំងកំពុងតែបើកការចរចាជាមួយនឹងគណៈបកប្រជាជនប៉ុន្តែក្នុងការចរចាបើមិនទទួលបានផលហើយងាកទៅប្រើប្រាស់កម្លាំងប្រជាពលរដ្ឋវិញតើគណៈបកប្រឆាំងគូមានយុទ្ធសាស្ត្របែបណាអរគុណច្រើនខ្ញុំសូមផ្ដាំប្រជាពលរដ្ឋដើម្បីទទួលបានជោគជ័យជាមួយនឹងគណៈបកប្រឆាំងហើយគណៈបកប្រឆាំងដើម្បីទទួលបានជោគជ័យជាមួយប្រជាពលរដ្ឋគណៈបកប្រឆាំងគួរតែសេគោលជំហររបស់ខ្លួនយ៉ាង principle របស់ខ្លួនមកទំព័រពីទំព័រគោលជំហរទាំងនោះមុននឹងរៀបចំបដកម្មទៅពិគ្រោះយោបល់ជាមួយនិស្សិតជាមួយអង្គការក្រៅរដ្ឋាភិបាលជាមួយសហគមន៍ជនពិគ្រោះយោបល់យ៉ាងលម្អិតជាមួយនឹងតំណាងប្រជាពលរដ្ឋពេលពិគ្រោះយោបល់ហើយគោលជំហរមកទំព័រពីទំព័រនឹងផ្ញើទៅបណ្ដាញរបស់ខ្លួននៅតាមខេត្តនៅតាមឃុំនៅតាមភូមិដើម្បីឲ្យគាត់ពិចារណាមុននឹងមកចូលរួមហើយគាត់ផ្ដល់ព័ត៌មានត្រឡប់មកគណៈបកនឹងវិញថាជំហររបស់គាត់យ៉ាងដូចម្ដេច1 2 3 4 5 6 7នៅពេលហ្នឹងមកអនុម័តនៅទីលានប្រជាធិបតេយ្យអនុម័តនៅកន្លែងណាមួយគឺអនុម័តគោលជំហរហ្នឹងហើយនៅពេលហ្នឹងប្រជាពលរដ្ឋត្រូវចាត់គ្នា4 10 20នាក់ដែលជាតំណាងបោះឆ្នោតឲ្យមិនមែនគណៈបកទេតំណាងប្រជាពលរដ្ឋតាមដានមើលការអនុវត្តរបស់គណៈបកហ្នឹងទៅលើគោលជំហរដែលប្រជាពលរដ្ឋបានអនុម័តហើយនោះនឹងទទួលបានជោគជ័យដូចគ្នានោះដែរនៅក្នុងរដ្ឋាភិបាលក៏ដោយមន្ត្រីរាជការទាហានប៉ូលីសត្រូវរៀបចំគោលជំហររបស់ខ្លួនថាខ្លួនចង់បានអីហើយដាក់ទៅប្រធានស្ថាប័នរបស់ខ្លួនផលប្រយោជន៍អីដែលខ្លួនទទួលបានទៅថ្ងៃអនាគតចង់បានប្រាក់ខែប្រមាណគេធ្វើបានឬក៏មិនបានមែនទេដាក់ទៅឲ្យតាមដានមើលការប្រព្រឹត្តការឆ្លើយតបរបស់អ្នកផ្ដល់សេវាប្រធានរបស់ខ្លួនប្រសិនបើគាត់មិនបំពេញតួនាទីរបស់យើងទេយើងឈប់ផ្ដល់សេចក្តីទុកចិត្តជូនគាត់អានឹងហើយដែលប្រទេសយើងមានតម្លាភាពមានគណនេយ្យភាពមានអភិបាលកិច្ចស្របទៅយុទ្ធសាស្ត្រចក្រកោណដែលបានសរសេរមិនអាក្រក់ទេយុទ្ធសាស្ត្រនឹងល្អប៉ុន្តែសំខាន់គឺអនុវត្តជាក់ស្ដែងឬក៏មិនជាក់ស្ដែងហើយអនុវត្តហ្នឹងគឺទាំងប្រជាពលរដ្ឋទាំងអ្នកផ្ដល់សេវាជួបគ្នាជជែកគ្នាជាអាជីវបានទទួលបានជោគជ័យអរគុណសំណួរចុងក្រោយដែលថាទៅពេលវេលាយើងខ្ញុំជំរាបសួរទាក់ទងទៅនឹងប្រជាពលរដ្ឋដែលថាត្រូវដឹងគុណរដ្ឋាភិបាលឬរដ្ឋាភិបាលត្រូវដឹងគុណប្រជាពលរដ្ឋប៉ុន្តែកន្លងមកបើយើងមើលទៅឃើញប្រជាពលរដ្ឋមិនដឹងគុណរដ្ឋាភិបាលប៉ុន្តែគាត់ខ្លាចការអនុវត្តច្បាប់ប៉ុន្តែរដ្ឋាភិបាលហ្នឹងគាត់មិនគោរពច្បាប់វាផ្ទុយគ្នាអញ្ចឹងវិញអញ្ចឹងហើយធ្វើឲ្យពលរដ្ឋហ្នឹងគាត់ដូចថាធ្វើអីមួយអញ្ចឹងចិត្តតែខ្លាចពីផ្លូវច្បាប់តែខ្លួនឯងដែលជាអនុវត្តច្បាប់ហ្នឹងមិនគោរពច្បាប់ទៅវិញណាតែអាហ្នឹងគួរតែពលរដ្ឋហ្នឹងដាក់ទម្ងន់យ៉ាងម៉េចទៅរដ្ឋាភិបាលបាទជួយរួមដូចខ្ញុំបានលើកឡើងអញ្ចឹងនៅអង្គភាពយោធាមួយអង្គភាពនគរបាលមួយស្ថាប័នមន្ត្រីរាជការមួយប្រធានភូមិនៅកន្លែងប្រធានភូមិយើងត្រូវដាក់សម្ពាធដល់គាត់មិនមែនដាក់សម្ពាធដើម្បីដួលរំលំកំទេចទេដាក់សម្ពាធឲ្យគាត់ផ្ដល់សេវាជូនយើងប្រកបដោយប្រសិទ្ធភាពនិងគុណភាពប្រសិនបើមិនទទួលបានទេយើងត្រូវធ្វើសុំសេចក្តីស្នើធ្វើការផ្លាស់ប្ដូរខ្ញុំឧទាហរណ៍ដូចជា NGO មួយបើសិនជាមេនឹងក៏អត់ធ្វើតាមបុគ្គលិកទេអត់មានការចូលរួមទេយើងត្រូវសុំធ្វើការផ្លាស់ប្ដូរមេយើងអត់នៅទ្រាំចឹងទេយើងត្រូវបង្កើតបទធម៌ហ្នឹងឡើងនៅក្នុងបវជុមួយវាថាខ្មែរប៉ោះប្រធានបវជុហ្នឹងគាត់ធ្វើអីស្រេចចិត្តអត់មានសេចក្តីសម្រេចចិត្តពីបុគ្គលិកយើងត្រូវតែស្នើឲ្យគាត់ចុះចេញឬក៏ស្នើឲ្យគាត់កែបើគាត់មិនកែយើងត្រូវស្នើឲ្យគាត់ចុះចេញប្រមិនមេដាយឲ្យគាត់ចុះចេញគ្រប់ទីកន្លែងបើសិនជាជួយចឹងបានជោគជ័យអរគុណលោកកំឡុងដោយសារតែពេលវេលាយើងបានដល់កំណត់ហើយសូមបញ្ចប់ការពិភាក្សាប្រមាណហើយសន្យាថានឹងធ្វើការវិភាសាបន្តទៀតរវាងការដឹងគុណនេះនៅសប្តាហ៍ក្រោយទៀតជម្រាបលាបាទអរគុណចាលោកអ្នកនាងស្ដាប់ជាទីមេត្រីកិច្ចពិភាក្សាដែលលោកអ្នកនាងទៅបានតាមដានស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតាំងនាមឲ្យវិទ្យុខ្មែរប៉ុស្តិ៍យើងខ្ញុំសូមថ្លែងអំណរគុណដល់លោកតានិងលោកយាយព្រមទាំងម៉ងស្រីដែលជាអាជីវករសូមមិនបញ្ចេញឈ្មោះបានឧបត្ថម្ភថវិកាចំនួន$200សហរដ្ឋអាមេរិកទៅលោកមីក សវណ្ណារាស្ថាបនិកវិទ្យុខ្មែរប៉ុស្តិ៍សម្រាប់បេសកកម្មក្នុងផ្លូវមនុស្សធម៌សូមអរគុណ
ជាឈាមក្នុងនាមកម្មករសមុទ្រជួកម្មកំរៀមបំផុតចោលបបងរលកក្រំក្រែង5ឆ្នាំហើយជុំសងបងខ្លួនសង្រេបើទៅជាមេឃបាច់កាយទាំងថាខ្លួនឯងគ្មានក៏ខំត្រោយមិននឹកស្មានដល់ពេលខ្យល់វាបោកបាញ់ឆោតខ្លាចជាចំណៃត្រីសោតសង្គមពុករលួយឬចាខ្ញុំសូមផ្ដែផ្ដាំដល់ពុំអ្នកក្រដូចគ្នាកុំចាញ់បោកទស្សនានៅពពុះមេឃចោលចង្រាយអខែនព្រៃវែងមិនដេចទៅកូនខ្ញុំគឺក៏ជាប់នឹងបាភ្នំតែត្រយំពុកនឹងកូនណាស់ទេវតាអើយសូមជួយឲ្យបានគោខ្លាំងជាខ្មែរមានទុកធំណាស់បាមិនខ្លាំងក្រំរួមដេចបាន2013ប្រវត្តិសាស្ត្រថ្មីបានឡើងហើយយុវជនខ្មែរចំនួនក្រោយកូនអើយក្រោកឡើងព្រមគ្នាក្នុងគ្រោះជាតិយើងឲ្យទាន់ពេលទាន់វេលាសំណាទីនឹងកំសុខានាំនាវាទៅមុខរៀងអើព្រៃវែងមិនដេចទៅកូនខ្ញុំគឺក៏ជាប់នឹងបាភ្នំតែក្រយំពុកកូនណាស់ទេវតាអើយទៅជួយឲ្យបានគ្រប់ឡើងជាខ្មែរមានទុកធំណាស់បើមិនខ្លាំងទ្រាំរួមដេចបាន2013ប្រវត្តិសាស្ត្រថ្មីបានឡើងហើយយុវជនក្មេងចំនួនក្រោយកូនអើយក្រោកឡើងព្រមគ្នាក្នុងគ្រោះជាតិយើងឲ្យទាន់ពេលទាន់វេលាតាមទាំងពីរនឹងកំសុខានាំនៅវាទៅមុខរៀងអើអស់លោកអ្នកនាងកញ្ញាជាទីមេត្រីការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនេះចាប់តែប៉ុណ្ណេះសូមលោកអ្នកនាងកញ្ញាបានប្រកបដោយសិរីសួស្តីនិងសុភមង្គលគ្រប់ពេលវេលាវិទ្យុខ្មែរប៉ុស្តិ៍នឹងវិលមកជួបអស់លោកអ្នកនាងជាថ្មី